ពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមកគេសាកលវិទ្យាល័យអាមេរិកភ្នំពេញ AUPP បើកចំហទីផ្សារការងារតំបន់និងសកលលោកដល់និស្សិតខ្មែរមន្ទីរព្យាបាលធ្មេញប្រចាំជាមន្ទីរព្យាបាលធ្មេញឈានមុខគេនៅកម្ពុជាសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS រមណីយដ្ឋាននាតាយាជាឋានសួគ៌ត្រូពិចសម្រាប់លោកអ្នកនិងសាកលវិទ្យាល័យអាស៊ីអឺរ៉ុបមានបន្ថែមសេវាកម្មធានារ៉ាប់រងនិស្សិតលើគ្រោះថ្នាក់ផ្សេងៗជំរាបសួរលោកស្រីនាងកញ្ញាអរគុណលោកអ្នកដែលបានបើកស្ដាប់ការផ្សាយកម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅពេលនេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដោយស៊ូងសុភារីសហភាពអឺរ៉ុបនិងជប៉ុនជំរុញឲ្យកម្ពុជាធ្វើកំណែតម្រង់ស៊ីជម្រៅកោជបសង្គមស៊ីវិលជំរុញរដ្ឋាភិបាលពង្រឹងការគ្រប់គ្រងការនាំចូលថ្នាំកសិកម្មដែលមានគ្រោះថ្នាក់ខ្លាំងធនាគារអភិវឌ្ឍអាស៊ីគាំទ្រទូនីតិយុវជននៅក្នុងមហាអនុតំបន់ទន្លេមេគង្គចំណែកព័ត៌មានអន្តរជាតិចិនបានដោះលែងអ្នកប្រឆាំងដ៏ល្បីល្បាញម្នាក់បន្ទាប់ពីបានអនុវត្តទម្ងន់ទោសក្នុងគុកចំនួន19ឆ្នាំទស្សនកិច្ចរបស់លោកពូទីននៅអូបេគីស្ថានប្រទេសដែលជាដៃគូយុទ្ធសាស្ត្ររបស់រុស្ស៊ីនៅតំបន់អាស៊ីកណ្ដាល RFI ជាងសូមផ្ដើមព័ត៌មានប្រចាំថ្ងៃដោយបន្តនិយាយបន្តិចពីទិវាសិទ្ធិមនុស្សអន្តរជាតិឆ្នាំ2014នៅក្នុងអត្ថបទរួមគ្នាមួយដើម្បីឧទ្ទិសដល់ទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូលើកទី66លោក Jean François Coutin ឯកអគ្គរដ្ឋទូតសហភាពអឺរ៉ុបនិងលោក Yuichi Kumamaro ឯកអគ្គរដ្ឋទូតជប៉ុនបានជំរុញឲ្យគណៈបកជាប់ឆ្នោតទាំងពីរធ្វើកំណែតម្រង់ស៊ីជម្រៅដើម្បីបង្កើតឲ្យបាននៅស្ថាប័នរៀបចំការបោះឆ្នោតមួយប្រកបដោយទំនុកចិត្តបានបូណាលំអិតបន្ថែមសហភាពអឺរ៉ុបនិងប្រទេសជប៉ុនដែលអះអាងថាជាមិត្តជិតស្និទ្ធរបស់កម្ពុជាបានឆ្លៀតឱកាសនៃការប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូជំរុញឲ្យគណៈបកទាំងពីរបន្តកិច្ចពិភាក្សាគ្នាដើម្បីសម្រេចឲ្យបាននូវកំណែតម្រង់ស៊ីជម្រៅមួយទៅលើស្ថាប័នរៀបចំការបោះឆ្នោតនៅក្នុងអត្ថបទថ្លែងការណ៍រួមគ្នាដែលចេញផ្សាយនៅថ្ងៃទី11ធ្នូនេះឯកអគ្គរដ្ឋទូតសហភាពអឺរ៉ុបប្រចាំកម្ពុជាលោក Jean François Coutin និងឯកអគ្គរដ្ឋទូតជប៉ុនលោក Yuichi Kumamaro បានកោតសរសើរចំពោះការអភិវឌ្ឍរីកចម្រើននៅក្នុងរដ្ឋសភាកម្ពុជាក្រោយពីមានកិច្ចព្រមព្រៀងរវាងគណៈបកទាំងពីរកាលពីថ្ងៃ22កក្កដាការកោះអញ្ជើញរដ្ឋមន្ត្រីមកសាកសួរនិងការស្នើសុំព័ត៌មានបន្ថែមអំពីសេចក្តីព្រាងច្បាប់ថវិកាជាតិឆ្នាំ2015ជាដើមត្រូវបានសហភាពអឺរ៉ុបនិងប្រទេសជប៉ុនចាត់ទុកថាជាដំណើរការវិវត្តជាវិជ្ជមានយ៉ាងណាក៏ដោយដៃគូអភិវឌ្ឍដ៏ធំរបស់កម្ពុជាទាំងពីរនេះបានជំរុញឲ្យគណៈបកជាប់ឆ្នោតត្រូវតែបន្តកិច្ចពិភាក្សាគ្នារហូតឈានដល់កិច្ចព្រមព្រៀងជាស្ថាពរមួយស្ដីពីកំណែតម្រង់ស៊ីជម្រៅនៃស្ថាប័នរៀបចំការបោះឆ្នោតដែលប្រកបដោយទំនុកចិត្តសហភាពអឺរ៉ុបបានរំលឹកឡើងវិញអំពីអនុសាសន៍ជាច្រើនរបស់ខ្លួនក្នុងន័យធ្វើឲ្យប្រសើរឡើងនៅក្របខ័ណ្ឌនៃការបោះឆ្នោតហើយអនុសាសន៍ទាំងនេះត្រូវបានលើកឡើងសារជាថ្មីទៀតដោយអ្នកជំនាញការបោះឆ្នោតជប៉ុនដែលបានមកបំពេញទស្សនកិច្ចនៅកម្ពុជាកាលពីពេលថ្មីនេះតំណាងប្រទេសជប៉ុននិងសហភាពអឺរ៉ុបក៏បានបន្តផ្ដល់អនុសាសន៍ឲ្យកែសម្រួលប្រព័ន្ធចុះឈ្មោះបោះឆ្នោតទាំងមូលដោយប្រើប្រាស់បច្ចេកវិទ្យាសមស្របដើម្បីធានានូវចីរភាពសុក្រឹតភាពនិងភាពពេញលេញនៃបញ្ជីឈ្មោះអ្នកបោះឆ្នោតព្រមទាំងឲ្យពង្រឹងសមត្ថភាពមន្ត្រីបោះឆ្នោតនិងការអប់រំម្ចាស់ឆ្នោតផងដែរប្រទេសជប៉ុននិងសហភាពអឺរ៉ុបបញ្ជាក់ជំហរជាថ្មីថាពួកគេផ្ដល់នូវសារៈសំខាន់ចំពោះកំណែតម្រង់បោះឆ្នោតដោយជោគជ័យនិងដោយស៊ីជម្រៅដែលធានាបានដល់ភាពជោគជ័យនៃដំណើរការបោះឆ្នោតនៅកម្ពុជាប្រទេសផ្ដល់ជំនួយធំទាំងពីរអះអាងថាបានត្រៀមខ្លួនជាស្រេចដើម្បីជួយដល់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងភាគីពាក់ព័ន្ធទាំងអស់ក្នុងការរៀបចំដំណើរការបោះឆ្នោតនៅកម្ពុជាសម្រាប់អាណត្តិក្រោយជាបន្តបន្ទាប់នាពេលខាងមុខនេះហើយកាលពីល្ងាចថ្ងៃទី10ធ្នូម្សិលមិញដែរសហភាពអឺរ៉ុបប្រចាំកម្ពុជាក៏បានប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិនៅឯទីស្នាក់ការរបស់ខ្លួនដែលមានការអញ្ជើញមន្ត្រីសិទ្ធិមនុស្សរបស់រដ្ឋាភិបាលនិងបកប្រឆាំងឲ្យថ្លែងសន្ទរកថាលោក Jean François Coutin ឯកអគ្គរដ្ឋទូតសហភាពអឺរ៉ុបបានថ្លែងសាទរចំពោះទិវាសិទ្ធិមនុស្សនៅកម្ពុជាហើយលោកសង្ឃឹមថាប្រទេសនេះនឹងលើកស្ទួយសិទ្ធិមនុស្សឲ្យកាន់តែប្រសើរឡើងលោកមកសម្បត្តិប្រធានគណៈកម្មការសិទ្ធិមនុស្សរបស់រាជរដ្ឋាភិបាលដែលត្រូវបានអញ្ជើញឲ្យថ្លែងសន្ទរ
កថាក្នុងឱកាសនោះបានសង្កត់ធ្ងន់ទៅលើការគោរពនិងអនុវត្តច្បាប់និងការជជែកពិភាក្សាគ្នារកដំណោះស្រាយបញ្ហាសិទ្ធិមនុស្សចំណែកឯលោកកុងគំប្រធានគណៈកម្មការសិទ្ធិមនុស្សរបស់ព្រឹទ្ធសភានិងជាប្រធានក្រុមតំណាងសម្លេងភាគតិចក្នុងព្រឹទ្ធសភាមកពីគណៈបកប្រឆាំងបានជំរុញឲ្យរដ្ឋាភិបាលបើកចំហឲ្យមានការចូលរួមពីសង្គមស៊ីវិលប្រជាពលរដ្ឋនិងបកប្រឆាំងដើម្បីកែលម្អស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាដែលនៅព្រឹកថ្ងៃប្រហ័សនេះវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាហៅកាត់ថា NGO Forum រួមជាមួយនឹងដៃគូពាក់ព័ន្ធសំខាន់ៗនិងសាលាខេត្តក្រចេះបានរៀបចំយុទ្ធនាការទិវាគ្មានថ្នាំកសិកម្មនៅក្នុងខេត្តក្រចេះអង្គការសង្គមស៊ីវិលបានជំរុញឲ្យរដ្ឋាភិបាលពង្រឹងការអនុវត្តច្បាប់ក្នុងការគ្រប់គ្រងការនាំចូលថ្នាំកសិកម្មនិងជីគីមីដែលបង្កផលប៉ះពាល់ខ្លាំងដល់សុខភាពមនុស្សនិងបរិស្ថានវ៉ាន់សុគន្ធាជួនសេចក្តីរាយការណ៍ក្រមប្រធានបទរួមគ្នាកាត់បន្ថយផលប៉ះពាល់ថ្នាំកសិកម្មដើម្បីធានាបាននូវសុខុមាលភាពនិងសុវត្ថិភាពស្បៀងយុទ្ធនាការនេះមានអ្នកចូលរួមប្រមាណជា500នាក់ដែលជាតំណាងកសិករនិងអាជីវករទិញលក់ថ្នាំកសិកម្មជាដើមយុទ្ធនាការនេះមានគោលបំណងសំខាន់គឺជំរុញឲ្យស្ថាប័នដែលជាប់ពាក់ព័ន្ធចូលរួមលុបបំបាត់ការប្រើប្រាស់ថ្នាំកសិកម្មដែលបង្កគ្រោះថ្នាក់ក្រៃលែងនៅក្នុងប្រទេសកម្ពុជានិងលើកទឹកចិត្តដល់កសិករជាពិសេសស្ត្រីឲ្យប្រើប្រាស់វិធានការចម្រុះក្នុងការគ្រប់គ្រងដំណាំនៅក្នុងសហគមន៍លោកទឹកវណ្ណារានាយកប្រតិបត្តិវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាបានកត់សម្គាល់ថាកសិករស្ទើរតែទាំងអស់នៅក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្ននេះកំពុងប្រើប្រាស់ថ្នាំកសិកម្មនិងជីគីមីដ៏មានគ្រោះថ្នាក់សម្រាប់ធ្វើកសិកម្មរបស់ខ្លួនលោកលើកឡើងថាការប្រើប្រាស់ថ្នាំគីមីទាំងនេះគឺបង្កគ្រោះថ្នាក់ខ្លាំងណាស់ដល់សុខភាពមនុស្សសត្វនិងបរិស្ថានគួរជំរាបជូនថាប្រជាពលរដ្ឋកម្ពុជាប្រមាណជា 80% គឺជាកសិករហើយពួកគេភាគច្រើនបានប្រើប្រាស់ថ្នាំគីមីកសិកម្មដែលបាននាំចូលដោយខុសច្បាប់ឆ្លងកាត់ព្រំដែនប្រទេសកម្ពុជាហើយភាគច្រើនគឺមកពីប្រទេសវៀតណាមនិងថៃបាទតាមលោកទឹកវណ្ណារាការនាំចូលថ្នាំកសិកម្មនិងជីគីមីដែលបង្កគ្រោះថ្នាក់ខ្លាំងតែមានការកើនឡើងឥតឈប់ឈរមកកាន់ប្រទេសកម្ពុជាលោកបញ្ជាក់ថានេះគឺដោយសារតែការអនុវត្តច្បាប់របស់សមាជិកក្នុងការគ្រប់គ្រងការនាំចូលថ្នាំគីមីទាំងនេះនៅមានកម្រិតទាបនៅឡើយប្រឈមនឹងបញ្ហានេះលោកទឹកវណ្ណារាបានជំរុញនិងទទូចរដ្ឋាភិបាលកម្ពុជាអនុវត្តច្បាប់ស្ដីពីការគ្រប់គ្រងថ្នាំកសិកម្មនិងជីគីមីឲ្យបានត្រឹមត្រូវនិងមានប្រសិទ្ធភាពម្យ៉ាងទៀតត្រូវចាត់វិធានការចំពោះការនាំចូលថ្នាំកសិកម្មនិងជីគីមីខុសច្បាប់យ៉ាងណាក៏ដោយលោកទឹកវណ្ណារារំពឹងថាតាមរយៈយុទ្ធនាការប្រចាំឆ្នាំនេះអាចនឹងទាញចំណាប់អារម្មណ៍អ្នកចូលរួមទាំងអស់ជាពិសេសសហគមន៍អាជ្ញាធរក្នុងតំបន់ក៏ដូចជារដ្ឋាភិបាលក្នុងការពង្រឹងការប្រតិបត្តិច្បាប់ការគ្រប់គ្រងការតាមដានការប្រើប្រាស់ថ្នាំកសិកម្មដែលបង្កគ្រោះថ្នាក់ខ្ពស់កាន់តែមានប្រសិទ្ធភាពជាមួយគ្នានេះដែរសាធារណជនអាចយល់ដឹងបានច្រើនពីផលប៉ះពាល់នៃការប្រើប្រាស់ថ្នាំកសិកម្មនិងជីគីមីដែលបង្កគ្រោះថ្នាក់ខ្លាំងទាំងនេះដំណើរទស្សនកិច្ចសិក្សារយៈពេល1សប្តាហ៍របស់យុវជន36នាក់មកពីបណ្ដាប្រទេសជាប់ទន្លេមេគង្គក្នុងនោះមានពលរដ្ឋខ្មែរ6នាក់ផងត្រូវបានរៀបចំឡើងដោយធនាគារអភិវឌ្ឍន៍អាស៊ីហៅកាត់ថា ADB យុវជនទាំងនេះនឹងបញ្ជូនសាររបស់ខ្លួនទៅកាន់កិច្ចប្រជុំកំពូលលើកទី5នៃប្រទេសក្នុងមហាអនុតំបន់ទន្លេមេគង្គដែលនឹងធ្វើឡើងនៅក្នុងទីក្រុងបាងកកនាសប្តាហ៍ក្រោយ ADB ដែលបានប្រកាសអំពីរឿងនេះកាលពីម្សិលមិញបានអះអាងថាខ្លួនគាំទ្រគំនិតផ្ដួចផ្ដើមនានាដើម្បីលើកកម្ពស់ទូនីតិយុវជននៅក្នុងតំបន់នេះយើងស្ដាប់ឯមៀកបន្ថែមយុវជនខ្មែរ6នាក់រួមជាមួយយុវជនបរទេស30នាក់ដែលមកពីបណ្ដាប្រទេសជាប់ទន្លេមេគង្គ5ទៀតកំពុងចូលរួមក្នុងដំណើរទស្សនកិច្ចសិក្សាក្នុងមហាអនុតំបន់ទន្លេមេគង្គនៅសប្តាហ៍នេះពួកគេត្រូវធ្វើដំណើរពីក្រុងជីងហុងនៃប្រទេសចិនដោយឆ្លងកាត់ប្រទេសឡាវភូមាវៀតណាមនិងកម្ពុជាឆ្ពោះទៅរាជធានីបាងកករបស់ថៃនៅទីនោះនឹងនៅថ្ងៃទី20ខែធ្នូដែលពួកគេត្រូវផ្ដល់សាររបស់ខ្លួនទៅឲ្យរដ្ឋមន្ត្រីនៃប្រទេសក្នុងមហាអនុតំបន់ទន្លេមេគង្គដែលមកប្រជុំកំពូលចាប់ពីថ្ងៃទី19ដល់ថ្ងៃទី20ខែធ្នូដំណើរទស្សនកិច្ចនេះជាវេទិកាមួយសម្រាប់អ្នកចូលរួមក្នុងការបង្កើតសារដែលពួកគេប៉ងបញ្ជូនទៅកាន់កិច្ចប្រជុំកំពូលនៃមហាអនុតំបន់ទន្លេមេគង្គនេះបើយោងតាមអ្នកស្រី Lenny Thomas អ្នកឯកទេសខាងសង្គមស៊ីវិលនៅធនាគារអភិវឌ្ឍន៍អាស៊ីដែលបន្តថាខ្លឹមសារនៃសារនោះគឺអាស្រ័យលើការយល់ឃើញរបស់ពួកគេផ្ទាល់ប៉ុន្តែវាទំនងជាគូបញ្ជាក់អំពីសារៈសំខាន់នៃការទទួលស្គាល់ការចូលរួមរបស់យុវជនចំពោះអនាគតនៃមហាអនុតំបន់ទន្លេមេគង្គក៏ដូចជាអំពីបញ្ហាលំបាកទាំងឡាយដែលពួកគេប្រឈមមុខក្នុងការចូលរួមនោះដំណើរនេះអនុញ្ញាតឲ្យយុវជនទាំង36នាក់នោះ
សិក្សាបន្ថែមទៀតអំពីកម្មវិធីសហប្រតិបត្តិការសេដ្ឋកិច្ចក្នុងមហាអនុតំបន់ទន្លេមេគង្គសមិទ្ធផលដែលកម្មវិធីនេះបានសម្រេចនិងបញ្ហាប្រឈមរបស់វាទស្សនកិច្ចនេះក៏ជួយអ្នកចូលរួមឲ្យយល់អំពីបញ្ហានានាដែលមានឥទ្ធិពលលើយុវជននិងអំពីរបៀបនៃការភ្ជាប់ទំនាក់ទំនងក្នុងតំបន់ដែលអាចលើកស្ទួយការអភិវឌ្ឍដំណើរទស្សនកិច្ចសិក្សារបស់ពួកគេនឹងបញ្ចូលការពិភាក្សាជាមួយអ្នកជំនាញខាងការអភិវឌ្ឍឧទ្ទេសបទនិងការសម្ចតនៅតាមគម្រោងនានាទាក់ទងនឹងធម្មពលបរិស្ថានសុខាភិបាលការសម្រួលពាណិជ្ជកម្មទេសចរនិងគមនាគមន៍ដែល ADB ទ្រទ្រង់ផ្នែកហិរញ្ញវត្ថុធនាគារអភិវឌ្ឍអាស៊ីលើកឡើងថានេះជាកិច្ចខិតខំប្រឹងប្រែងដើម្បីរំលេចឲ្យឃើញនៅវិភាគទានរបស់យុវជនចំពោះមហាអនុតំបន់ទន្លេមេគង្គពិធីបុណ្យសមុទ្រលើកទី3នឹងចាប់ផ្ដើមនៅថ្ងៃស្អែកទី12ធ្នូរហូតដល់ថ្ងៃទី14ខែធ្នូនៅក្នុងខេត្តកោះកុងបុណ្យសមុទ្រនៅក្នុងឆ្នាំនេះត្រូវបានធ្វើឡើងក្រោមប្រធានបទអេកូទេសចរតំបន់ឆ្នេរការអភិវឌ្ឍបៃតងក្នុងឱកាស3ថ្ងៃនៃពិធីបុណ្យនេះនឹងមានសកម្មភាពកម្សាន្តនានាដូចជាការប្រកួតកីឡាចម្រុះជាច្រើនការរៀបចំពិព័រណ៍ម្ហូបអាហារជាតិនិងអន្តរជាតិនិងការប្រគំតន្ត្រីជាដើមជាសំងាកមកជម្រាបពីព័ត៌មានអន្តរជាតិវិញដោយផ្ដើមចេញពីប្រទេសចិននៅថ្ងៃពុធទី10ធ្នូប្រទេសចិនបានប្រកាសឲ្យដឹងពីការដោះលែងលោកហាដាឲ្យមានសេរីភាពឡើងវិញក្រោយពីលោកបានអនុវត្តទម្ងន់ទោសអស់រយៈពេល19ឆ្នាំលោកហាដាដែលជាជនជាតិពិធុម៉ុងហ្គូលីរស់នៅក្នុងប្រទេសចិនត្រូវបានតុលាការចិនកាត់ទោសដាក់ពន្ធនាគារចំនួន15ឆ្នាំកាលពីឆ្នាំ1996ពីបទថាបានចេញមកទាមទារសិទ្ធិសេរីភាពឲ្យជនជាតិភាគតិចម៉ុងហ្គូលីលោកត្រូវបានដោះលែងម្ដងហើយនៅក្នុងឆ្នាំ2010តែត្រូវគេចាប់យកទៅឃុំជាថ្មីចំនួន4ឆ្នាំបន្ថែមទៀតខណៈនេះនឹងបន្ទាប់ពីបានស្ថិតនៅក្នុងពន្ធនាគារអស់រយៈពេល19ឆ្នាំមកក្រុមគ្រួសាររបស់លោកកំពុងតែបារម្ភយ៉ាងខ្លាំងពីសុខភាពរបស់លោកគុយគុនធីរ៉ាជូនព័ត៌មានលោកហាដាបានរៀបរាប់ដោយខ្លួនឯងថាលោកកំពុងមានជំងឺច្រើនមុខនៅក្នុងខ្លួនដែលជាប់ទាក់ទងនឹងការធ្វើទរណកម្មនៅក្នុងគុកការបង្ខំឲ្យធ្វើការងារជាទម្ងន់បបងនៅឯកោតែឯងឬមួយក៏ការរារាំងមិនឲ្យដេកពួនទាំងនេះសុទ្ធសឹងជាទរណកម្មដែលនាំឲ្យសុខភាពរបស់លោកហាដាទ្រុឌទ្រោមពេលនេះតែទោះបីជាស្ថានភាពកម្លាំងកាយរបស់លោកកំពុងយ៉ាប់យ៉ឺនខ្លាំងក៏ដោយក៏លោកហាដាបានបញ្ជាក់នៅក្នុងបទសម្ភាសន៍ជាមួយវិទ្យុអាស៊ីសេរីថាលោកនឹងបន្តតវ៉ានៅតុលាការជាថ្មីដើម្បីស្វែងរកយុត្តិធម៌ព្រោះទម្ងន់ទោសដែលលោកបានទទួលគឺជាការប្រឌិតទាំងស្រុងគួររំលឹកជូនថាចាប់កំណើតនៅម៉ុងហ្គូលីលោកហាដាបានតស៊ូប្រយុទ្ធតាំងពីទសវត្សរ៍ឆ្នាំ80ដើម្បីទាមទារសិទ្ធិសេរីភាពឲ្យក្រុមជនជាតិពិន្ទុម៉ុងហ្គូលីរស់ក្នុងប្រទេសចិនក្នុងឆ្នាំ1982លោកហាដាបានជាប់ឆ្នោតជាប្រធានគណៈកម្មាធិការរក្សាការពារវប្បធម៌ម៉ុងហ្គូលីដែលបន្ទាប់មកគណៈកម្មាធិការនោះបានប្រែឈ្មោះទៅជាសម្ព័ន្ធប្រជាធិបតេយ្យម៉ុងហ្គូលីខាងត្បូងជាមួយនឹងសកម្មជនផ្សេងទៀតលោកហាដាបានរៀបចំតាក់តែងច្បាប់រដ្ឋធម្មនុញ្ញមួយដោយបានអំពាវនាវឲ្យប្រឆាំងនឹងការធ្វើអាណានិគមរបស់ជនជាតិហានដែលជាជនជាតិពិន្ទុភាគច្រើនរស់ក្នុងប្រទេសចិនសពថ្ងៃនិងការប្រយុទ្ធប្រឆាំងនឹងការរើសអើងទាមទារសិទ្ធិសេរីភាពព្រមទាំងលទ្ធិប្រជាធិបតេយ្យនៅម៉ុងហ្គូលីខាងត្បូងតែក្រោមភ្នែកច្រមុះរបស់រដ្ឋអំណាចប៉េកាំងទង្វើរបស់លោកហាដាហាក់ដូចជាហួសហេតុមិនអាចអត់ឱនឲ្យបានទេព្រោះប៉េកាំងបានយល់ឃើញថាបើទុកបណ្ដោយវានឹងបង្កឲ្យមានការងើបបះបោរពីពួកជាតិពិន្ទុម៉ុងហ្គូលីដោយជាមិនរួចចឹងហើយបានជាក្នុងឆ្នាំ1996តុលាការចិនបានកាត់ទោសលោកហាដាឲ្យដេកក្នុងគុកចំនួន15ឆ្នាំនិងបន្ថែមចំនួន4ឆ្នាំទៀតក្នុងឆ្នាំ2010 19ឆ្នាំក្រោយមកលោកហាដាបានបដិញ្ញាមិនបោះបង់ចោលការតស៊ូរបស់លោកទេដោយលោករែងថាអ្វីដែលលោកធ្វើមិនមែនជារឿងខុសច្បាប់ទេប្រធានាធិបតីអ៊ុយក្រែនលោកពេត្រូប៉ូរ៉ូឆេនកូនៅថ្ងៃប្រហ័សនេះបានទទូចឲ្យប្រទេសរុស្ស៊ីដកកងទ័ពរបស់ខ្លួនចេញពីទឹកដីរបស់អ៊ុយក្រែនហើយបិទព្រំដែនតែម្ដងទង្វើនេះអាចនឹងធ្វើឲ្យមានសន្តិភាពភ្លាមៗការថ្លែងរបស់លោកប្រធានាធិបតីត្រូវបានធ្វើឡើងនៅពេលដែលកិច្ចព្រមព្រៀងបាត់ជុបបាញ់មានអាយុកាលបាន1ថ្ងៃហើយកិច្ចព្រមព្រៀងនេះមានគោលបំណងបញ្ចប់សង្គ្រាមដ៏ឃោរឃៅអស់រយៈពេល8ខែមកហើយនៅក្នុងតំបន់ភាគខាងកើតអ៊ុយក្រែនតកត
ងទៅនឹងប្រទេសអ៊ុយក្រែនដែរអ៊ុយក្រែនដែលត្រូវការធម្មពលខ្លាំងដើម្បីប្រើប្រាស់នោះគឺនៅថ្ងៃប្រហ័សនេះបានពិភាក្សាជាមួយនឹងប្រទេសអូស្ត្រាលីជុំវិញការផ្គត់ផ្គង់រ៉ែជុំថ្មនិងអ៊ុយរ៉ាញ៉ូមនៅខណៈដែលខ្លួនហាក់ចង់លុបបំបាត់ចោលការពឹងពាក់ប្រទេសជិតខាងដូចជារុស្ស៊ីដែលជាគូសត្រូវនិងជាអ្នកធ្លាប់ផ្គត់ផ្គង់ឧស្ម័នមកឲ្យខ្លួននៅក្នុងសប្តាហ៍នេះអ៊ុយក្រែនបានទទួលការផ្គត់ផ្គង់ឧស្ម័នជាលើកដំបូងពីរុស្ស៊ីចាប់តាំងពីមានបញ្ហាចំនួននយោបាយដោយសារតែឧស្ម័នត្រូវបានក្រុងមូស្គូកាត់ផ្តាច់កាលពីខែមិថុនាកន្លងទៅនេះពេលប្រធានាធិបតីរុស្ស៊ីវិញក្នុងដំណើរទស្សនកិច្ចផ្លូវការដែលបានប្រព្រឹត្តទៅពេញមួយថ្ងៃម្សិលមិញលោកប្រធានាធិបតីរុស្ស៊ីពូទីនបានពិភាក្សាជាមួយនឹងសមាភិកីអូបេគីស្ថានគឺលោកអ៊ីស្លាមការីម៉ូវអំពីភាពជាដៃគូចំពោះវិស័យមួយចំនួនដូចជាសន្តិសុខតំបន់យោធាធម្មពលពាណិជ្ជកម្មផ្នែកប្រយុទ្ធទល់នឹងពួកជ្រុលនិយមអ៊ីស្លាមពួកភេរវជននិងទល់នឹងចរាចរណ៍គ្រឿងញៀនជាដើមក្នុងចំណោមឯកសារចុះដោយគូភាគីគឺមានកិច្ចព្រមព្រៀងដែលលុបសឹងតែអស់រលីងដូចជាបំណុលដែលអូបេគីស្ថានជំពាក់រុស្ស៊ីតាំងពីជំនាន់សហភាពសូវៀតមកយើងស្ដាប់កែវឆាយាទស្សនកិច្ចធ្វើថ្ងៃទី10ធ្នូដោយលោកពូទីននៅក្រុងតាស្កិនរដ្ឋធានីអ៊ូហ្សេបេគីស្ថានគឺឧទ្ទិសដល់ខួបគម្រប់10ឆ្នាំនៃសន្ធិសញ្ញាស្តីអំពីភាពជាដៃគូយុទ្ធសាស្ត្រនិងភាពជាសម្ព័ន្ធមិត្តរវាងរុស្ស៊ីនិងអ៊ូហ្សេបេគីស្ថានចុះកាលពីឆ្នាំ2004ទស្សនកិច្ចនេះក៏ដើម្បីផ្ទៀងផ្ទាត់គោលជំហរប្រកាន់យកដោយប្រទេសទាំងពីរចំពោះការគំរាមណាដែលសន្ធិដ្ឋនៅវិមុខខ្លួនមានពីខាងពួកអ៊ីស្លាមជ្រុលនិយមនៅអាហ្វហ្គានីស្ថានជាដើមប្រមុខរដ្ឋទាំងពីរបានថ្លែងថាកិច្ចចរចាមានលក្ខណៈស៊ីជម្រៅជាសាច់ការហើយជុំវិញបញ្ហាភាគច្រើនដាច់ខាតនៃស្ថានភាពក្នុងលោកទស្សនៈយល់ឃើញរបស់គូភាគីឬមួយត្រូវគ្នាបបិទឬមួយស្រដៀងគ្នាត្រូវតែពង្រីកនិងពង្រឹងភាពជាដៃគូនេះជាពិសេសក្នុងគ្រាឥឡូវការដែលភាពតានតឹងកើតមាននៅតាមច្រកល្ហកផ្លែៗនៃផែនដីដែលតម្រូវឲ្យប្រទេសទាំងពីរផ្ដល់ចម្លើយរួមតាមសម្ដីលោកប្រធានាធិបតីអ៊ូហ្សេបេគីស្ថានគឺជាការឥតប្រយោជន៍ឡើយបើធ្វើស្លង់ធ្វើខ្វាក់មិនឃើញភាពរួមទ្រង់មួយនៃប្រទេសទាំងពីរដែលឈរលើទំនាក់ទំនងប្រកបដោយការជឿទុកចិត្តគ្នាផ្ទាល់នៃមេដឹកនាំរដ្ឋទាំងពីរដែលចាក់ឫសជាប់យូរឆ្នាំមកហើយលោកពូទីនពីចំណែកខ្លួនថ្លែងថាទំនាក់ទំនងនយោបាយរវាងប្រទេសទាំងពីរបន្តរីកផុសផុលនៅតាមគ្រប់ជាន់ថ្នាក់ទាំងថ្នាក់រដ្ឋសភាទាំងថ្នាក់រដ្ឋាភិបាលទាំងថ្នាក់ប្រមុខរដ្ឋតែម្ដងខាងផ្នែកពាណិជ្ជកម្មលោកពូទីនបានឲ្យដឹងថារុស្ស៊ីជាដៃគូជំនួយទី1របស់អ៊ូហ្សេបេគីស្ថានដោយក្នុងឆ្នាំមុនទំហំផ្ដោតពាណិជ្ជកម្មបានមានទឹកប្រាក់$5,000 លានទៅហើយទំហំនេះនឹងបន្តកើនឡើងដោយអ៊ូហ្សេបេគីស្ថានទទួលបានភ្លើងខៀវសម្រាប់ពង្រីកការនាំចេញមកកាន់រុស្ស៊ីនៅកសិផលជំនួសកន្លែងបណ្ដាប្រទេសសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកដែលត្រូវមូស្គូហាមមិនឲ្យនាំគ្រឿងបរិភោគចូលរុស្ស៊ីឡើយជាចម្លើយតបនឹងទណ្ឌកម្មរបស់ពួកគេទល់នឹងរុស្ស៊ីលោកពូទីនក៏បានប្រកាសថារុស្ស៊ីសម្រេចលុបចោលអស់$865 លានបំណុលដែលអ៊ូហ្សេបេគីស្ថានជំពាក់រុស្ស៊ីតាំងពីជំនាន់សហភាពសូវៀតមកគឺនៅសល់តែ$25 លានប៉ុណ្ណោះពីខ្ញុំកែវឆាយាម៉ូស្គូ RFE សភាអាមេរិកបានសម្រេចចុងក្រោយកាលពីថ្ងៃពុធម្សិលមិញដាក់ទណ្ឌកម្មសេដ្ឋកិច្ចថ្មីប្រឆាំងទៅនឹងរដ្ឋាភិបាលវេណេស៊ុយអេឡាដែលចាប់ប្រកាន់ពីបទរំលោភសិទ្ធិមនុស្សទៅលើក្រុមបាតកោប្រឆាំងរដ្ឋាភិបាលនៅក្នុងឆ្នាំនេះសកម្មជនរាប់ពាន់នាក់ត្រូវបានចាប់ខ្លួនហើយមនុស្សជាង40នាក់ត្រូវបានសម្លាប់ក្នុងអំឡុងពេលបាតកម្មដ៏ធំមួយប្រឆាំងទៅនឹងរដ្ឋាភិបាលរបស់លោកប្រធានាធិបតី Nicolas Maduro ដែលជាប់ឆ្នោតជាប្រធានាធិបតីបន្តពីបរិះខ្លាំង Hugo Chavezជាបញ្ចប់ព័ត៌មានអន្តរជាតិដោយនិយាយពីប្រទេសអង់គ្លេសអាជ្ញាធរអង់គ្លេសបានចាប់ខ្លួនមនុស្ស76នាក់នៅក្នុងការប្រមូលផ្ដុំគ្នាមួយនៅទីក្រុងឡុងដើម្បីតវ៉ាទៅលើរឿងក្តីដ៏ចម្រូងចម្រាសដែលតាក់ទងទៅនឹងការសម្លាប់យុវជនស្បែកខ្មៅម្នាក់ដោយប៉ូលីសស្បែកសនៅអាមេរិកបាតកោជាច្រើនរយនាក់បានរួមគ្នាបិទផ្សារទំនើប Westfield នៅក្នុងភាគខាងលិចក្រុងឡុងហើយបាននាំគ្នាដេកនៅលើកម្រាលនិងកាន់ផ្ទាំងក្រដាសសរសេរថាជីវិតរបស់ជនជាតិស្បែកខ្មៅគឺសំខាន់សូមជម្រាបជូនថានៅអាមេរិកក៏មានការប្រមូលផ្ដុំតវ៉ាជាច្រើនបានកើតឡើងផងដែរកាលពីពេលថ្មីៗនេះបន្ទាប់ពីអាជ្ញាធរបានសម្រេចមិនចាប់ប្រកាន់ទៅលើករណីពីរផ្សេងគ្នាដែលប៉ូលីសស្បែកសអាមេរិកសម្លាប់យុវជនស្បែកខ្មៅនៅសហរដ្ឋអាមេរិកវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz
លោកអ្នកនាងកំពុងស្ដាប់ការផ្សាយកម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE ជាបន្តទៀតនេះលោកអ្នកនាងនៅបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបូងគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលឯមៀកនឹងលើកឡើងអំពីលោកប៉ាសជាតិវង្សដែលនិយាយថាការដោះបញ្ហាសហគមន៍ក្រីក្រត្រូវការវប្បធម៌សន្តានាបន្ទាប់មកគឺជានាទីទស្សនៈព្រឹត្តិការណ៍កម្ពុជាដែលប៉ែតបូណានឹងវិភាគអំពីវប្បធម៌សន្តានាក្រោមគំនាបនៃបរិយាកាសមិនទុកចិត្តគ្នានៅក្នុងនីតិទស្សនៈព្រឹត្តិការណ៍ពិភពលោកលោកអ្នកនាងនៅបានស្ដាប់បទអន្តរាគមន៍របស់ឈៀងបុប្ផាអំពីប្រាក់ $1,300 លានសម្រាប់គម្រោងវិនិយោគចំនួន 2,000 នៅអឺរ៉ុបចំណែកនីតិទស្សនៈសារព័ត៌មាននៅថ្ងៃនេះគឺជាការរៀបចំជូនដោយអែមៀកនិងនៅចុងបញ្ចប់នៃកម្មវិធីព័ត៌មានរបស់យើងគឺជានីតិខ្ញុំនិយាយពីភាសារបស់ហែសម្បត្តិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃនៅភ្នំពេញសហគមន៍ក្រីក្របានជួបការលំបាកច្រើនដូច្នេះម្សិលមិញនៅកោះពេជ្រអ្នកតំណាងអង្គការសហប្រជាជាតិនិងអ្នកតំណាងសហគមន៍បានលើកបញ្ហាឡើងពេលប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិលើកទី66ដែលសាលារាជធានីភ្នំពេញរៀបចំឡើងក្រោមប្រធានបទការអភិវឌ្ឍរាជធានីភ្នំពេញនិងសិទ្ធិជាមូលដ្ឋានរបស់សហគមន៍ក្រីក្រលោកអភិបាលប៉ាសជាតិវង្សដែលចាត់ទុកវប្បធម៌សន្តានាថាជាប្រពៃណីដ៏ល្អរបស់កម្ពុជាបានស្នើឲ្យអ្នកពាក់ព័ន្ធចូលរួមជាមួយនឹងអាជ្ញាធរក្រុងដើម្បីដោះស្រាយបញ្ហាទាំងនេះតាមគំរូអ្នកនយោបាយសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍ដែលជាការរៀបចំជូនដោយអែមៀកដូចតទៅលោកប៉ាសុជាតិវង្សអភិបាលសាលារាជធានីភ្នំពេញក្នុងអំឡុងពេលជា2ទសវត្សរ៍កន្លងមកនេះសាលារាជធានីភ្នំពេញមានការរីកចម្រើនលើសផ្នែកគ្រប់វិស័យជាមួយកំណើនទ្វេដងនៃចំនួនប្រជាពលរដ្ឋដែលភាគច្រើនគឺបណ្ដាលមកពីការធ្វើចំណាក់ស្រុកពីទីប្រជុំបទមកស្វែងរកការងារធ្វើនៅរាជធានីភ្នំពេញទន្ទឹមនេះការអភិវឌ្ឍមិនទាន់មានតុល្យភាពការពង្រីករាជធានីពុំទាន់បានស្របគ្នាជាមួយការធ្វើវិនិយោគលើសេវាសង្គមព្រមទាំងការធ្វើនគររូបនីយកម្មមានផែនការឲ្យបានច្បាស់លាស់ដែលនេះជាហេតុបង្កឲ្យមានភាពក្រីក្រក្នុងទីក្រុងកើនឡើងជាលំដាប់ប្រជាពលរដ្ឋមួយចំនួនបានមកតាំងទីលំនៅតាមទីប្រជុំជនទាំងក្នុងនិងក្រៅរាជធានីដោយពុំមានច្បាប់ទម្លាប់ត្រឹមត្រូវឡើយហើយការតាំងលំនៅនេះបានកើនឡើងនៅតាមបណ្ដាញលូទឹកផ្លូវរថភ្លើងតាមទន្លេនិងផ្លូវទឹកឬប្រឡាយទឹកតូចធំនិងតាមបណ្ដោយផ្លូវជាតិមួយចំនួនដែលទីតាំងទាំងនោះសុទ្ធតែជាដីសាធារណៈសាលារាជធានីភ្នំពេញពិតជាបានអនុវត្តយ៉ាងខ្ជាប់ខ្ជួននៅគោលការណ៍សិទ្ធិមនុស្សនិងសេរីភាពសាធារណៈពិសេសតែបានផ្ដល់ការគាំទ្រលើកទឹកចិត្តនិងជួយជ្រោមជ្រែងជាប់ជាប្រចាំដល់សហគមន៍ក្រីក្រក្នុងដែនសមត្ថកិច្ចរបស់ខ្លួនក្នុងន័យនេះការអភិវឌ្ឍទីក្រុងប្រកបដោយនិរន្តរភាពគឺមិនអាចផ្ដាច់ចេញបានពីការអភិវឌ្ឍសហគមន៍ក្រីក្រឡើយតាមរយៈការពង្រឹងសិទ្ធិជាមូលដ្ឋានរបស់សហគមន៍ក្រីក្រទាំងនោះដូចជាការលុបបំបាត់សំណង់មិនរៀបរយការស្វែងរកលំនៅឋានសមរម្យជូនពលរដ្ឋក្រីក្រការផ្តល់សេវាទឹកស្អាតអគ្គិសនីនិងហេដ្ឋារចនាសម្ព័ន្ធរូបវន្តនានាដែលបម្រើដល់ការរស់នៅរបស់សហគមន៍នីមួយៗហើយក្តីសង្ឃឹមចំពោះដំណើរការនេះគឺពិតជាពុំមានកម្លាំងណាមួយឬក្រុមណាមួយអាចសម្រេចទៅបានដោយឯកឯងក្រៅពីកម្លាំងសាមគ្គីកិច្ចសហប្រតិបត្តិការនិងភាពជាដៃគូរវាងសាលារាជធានីភ្នំពេញជាមួយវិស័យឯកជនជាមួយអង្គការជាតិអន្តរជាតិព្រមទាំងកិច្ចខិតខំប្រឹងប្រែងរបស់សហគមន៍ក្រីក្រនីមួយៗឡើយអ្នកស្រីអឹមណាវីមកពីសហគមន៍អណ្ដូងមួយនៅច្បារអំពៅទន្ទឹមនឹងការខិតខំប្រឹងប្រែងរបស់សាលារាជធានីភ្នំពេញក៏នៅមានបញ្ហាប្រឈមមួយចំនួនទៀតដែលនៅតាមសហគមន៍ក្រីក្រដូចជាប្រជាពលរដ្ឋមានជីវភាពទន់ខ្សោយខ្វះខាតហេដ្ឋារចនាសម្ព័ន្ធទឹកស្អាតអគ្គិសនីអនាម័យបរិស្ថានសុខភាពការអប់រំសង្គមគិច្ចនិងមិនបានការទទួលស្គាល់ដោយអាជ្ញាធរដែនដីជាហេតុធ្វើឲ្យពួកគាត់មិនបានទទួលសភៅគ្រួសារសភៅដាក់នៅរបបកំណើតនៃអត្តសញ្ញាណប័ណ្ណជាដើមអាជ្ញាធរមូលដ្ឋានខ្លះនៅមានការរើសអើងចំពោះប្រជាពលរដ្ឋនៅតាមសហគមន៍ក្រីក្រផងដែរអ្នកស្រីម៉ាគីកាតូតំណាងអង្គការ UNICEF បន្ថែម It is important to reflect on the emerging challenges ជាការសំខាន់ដែលយើងត្រូវឆ្លុះបញ្ចាំងលើបញ្ហាប្រឈមដែលកើតឡើងថ្មីៗចំពោះកុមារកម្ពុជាអ្វីក៏ពិតថាអត្រាក្រីក្របន្តធ្លាក់ចុះជាបន្តបន្ទាប់ក្តីតែ
ភាពក្រីក្រនៅតែកើតបន្តមានពីពេញនៅសហគមន៍មួយចំនួនក្នុងតំបន់ទីប្រជុំជនជាពិសេសក្នុងរាជធានីភ្នំពេញអង្គការ UNICEF មានការពេញចិត្តពេញខ្លាំងដែលបានធ្វើការជាមួយសាលារាជធានីភ្នំពេញក្នុងការធ្វើការសិក្សាអង្កេតដើម្បីពិនិត្យពីលក្ខណៈនៃភាពក្រីក្រក្នុងរាជធានីភ្នំពេញខ្ញុំសូមអបអរសាទរអាយដាមប៉ាសុជីតវង្សក្នុងការបង្កើតចំណេះដឹងបន្ថែមទៀតអំពីស្ថានភាពរបស់កុមារនិងគ្រួសារដែលរស់នៅតាមសហគមន៍ក្រីក្រក្នុងរាជធានីភ្នំពេញយោងទៅតាមការសិក្សានេះប្រជាជនសឹងតែ1ជា3ដែលរស់នៅតាមសហគមន៍ក្រីក្រកំពុងរស់នៅក្រោមបន្ទាត់ភាពក្រីក្រលើប្រាក់ចំណូល$1.58សេនក្នុងមួយថ្ងៃក្នុងមួយនាក់ដោយសារគ្រួសារក្រីក្រមានកូនច្រើនភាពក្រីក្រមានផលប៉ះពាល់លើកុមារយ៉ាងខ្លាំងការសិក្សានេះក៏បានរកឃើញផងដែរថាកុមារម្នាក់ក្នុងចំណោម3នាក់នៅតាមសហគមន៍ក្រីក្រក្នុងរាជធានីភ្នំពេញខ្វះអាហារូបត្ថម្ភរ៉ាំរ៉ៃស្ថានភាពអាហារូបត្ថម្ភមិនល្អរបស់កុមារបានជះផលយ៉ាងធ្ងន់ធ្ងរលើការអភិវឌ្ឍរបស់វាក៏នឹងមានផលប៉ះពាល់ជាអវិជ្ជមានទៅលើការអភិវឌ្ឍសេដ្ឋកិច្ចរបស់រាជធានីនិងប្រទេសជាតិទាំងមូលព្រោះធនធានមនុស្សទទួលរងផលប៉ះពាល់ពីបាតុភូតនេះការអនុវត្តក្បួនអនាម័យមិនល្អដោយសារភាពនៅមានកម្រិតក្នុងការទទួលបានបង្គន់អនាម័យគ្រប់គ្រាន់នៅតាមសហគមន៍ក្រីក្រគឺមានផលប៉ះពាល់មិនល្អលើស្ថានភាពអាហារូបត្ថម្ភរបស់កុមារតូចៗយោងតាមការសិក្សានេះប្រជាពលរដ្ឋប្រមាណតែ63%ប៉ុណ្ណោះនៅតាមសហគមន៍ក្រីក្រជាងគេមានបង្គន់អនាម័យដែលបានកែលម្អនៅតាមគ្រួសារដែលគ្មានការកែលម្អអនាម័យកុមារអាចមានអត្រាច្រើនជាង2ដងក្នុងការមានជំងឺរាគរូសនិងជំងឺក្រិនបើប្រៀបធៀបជាមួយនឹងកុមារនៅតាមគ្រួសារដែលមានការកែលម្អអនាម័យដូច្នេះជាយុទ្ធសាស្ត្រសំខាន់ត្រូវតែកែលម្អបង្គន់អនាម័យនៅរាជធានីភ្នំពេញដើម្បីដោះស្រាយបញ្ហាជាច្រើនដែលប៉ះពាល់ដល់សុខុមាលភាពរបស់កុមារទិន្នន័យទាក់ទងវិស័យអប់រំក៏បានបង្ហាញនៅលទ្ធផលមួយចំនួនផងដែរការចុះឈ្មោះចូលរៀននៅសាលាបឋមសិក្សាซึ่งតែមានលក្ខណៈជាសកលនៅក្នុងរាជធានីភ្នំពេញក៏ពិតមែនប៉ុន្តែមានតែ66%ប៉ុណ្ណោះបានចូលរៀននៅមធ្យមសិក្សាបឋមភូមិការចូលរៀននៅមធ្យមសិក្សាទុតិយភូមិគឺមានអត្រាកាន់តែទាបគឺមានចំនួនតែ43%នេះជាគម្លាតច្បាស់មួយដែលត្រូវដោះស្រាយប្រសិនបើសាលារាជធានីត្រូវការជំរុញកំណើនសេដ្ឋកិច្ចប្រកបទៅដោយចីរភាពការសិក្សាអំពីអំពើហិង្សាលើកុមារនៅកម្ពុជាក៏បានរកឃើញថាកុមារទទួលរងនៅទម្រង់នៃអំពើហិង្សាខុសៗគ្នាដែលប្រព្រឹត្តទៅដោយឪពុកម្ដាយគ្រូបង្រៀនរបស់ពួកគេនៅតាមទីកន្លែងដែលកុមារគួរមានសុវត្ថិភាពពលគឺនៅផ្ទះតាមសាលារៀននិងសហគមន៍របស់ពួកគេកុមារនិងកុមារាជាចិត្តកណ្ដាលគឺជាជនរងគ្រោះនៃអំពើហិង្សាលើរាងកាយ3នាក់ក្នុងចំណោម10នាក់គឺជាជនរងគ្រោះនៃអំពើហិង្សាផ្លូវចិត្តហើយ1នាក់ក្នុងចំណោម20នាក់ក៏ជាជនរងគ្រោះនៃអំពើហិង្សាផ្លូវភេទមុនដែលពួកគេជៀបដល់អាយុ18ឆ្នាំទោះជាយ៉ាងនេះក្តីយើងឃើញមានការបដិញ្ញាចិត្តខ្លាំងនិងឃើញមានសកម្មភាពជាច្រើនពីក្រសួងពាក់ព័ន្ធនិងអាជ្ញាធរមូលដ្ឋានក្នុងការការពារកុមារពីការរំលោភបំពាននិងការចេញវាញនឹងអំពើហិង្សាហើយយើងសូមលើកទឹកចិត្តឲ្យមានគោលនយោបាយមិនឲ្យមានការអភិប្រាយចំពោះអំពើហិង្សាគ្រប់រូបភាពលើកុមារដោយជំរុញឲ្យមានជាតិអហិង្សានៅតាមគ្រួសារនិងសាលារៀននិងមានវិធានការនាំយកជនប្រព្រឹត្តបទល្មើសឲ្យទទួលខុសត្រូវសូមអរគុណណាស់ចំពោះលោកស្រីតំណាងអង្គការ UNICEF ដែលបានថ្លែងសន្ទរកថាពាក់ព័ន្ធជាមួយនឹងគោលការណ៍យកចិត្តទុកដាក់ដល់សិទ្ធិកុមារនៅក្នុងទីក្រុងភ្នំពេញយើងផងដែរតែអ្វីដែលខ្ញុំចង់យកឱកាសនេះជម្រាបជូនផងដែរថាឆ្នាំនេះក៏មិនខុសពីឆ្នាំមុនដែរទិវា69ឆ្នាំនេះនៃសិទ្ធិមនុស្សមិនមែនរៀបចំតែនៅកន្លែងនេះទេក៏មានសង្គមស៊ីវិលខ្លះនិងគណៈបកនយោបាយខ្លះក៏បានចាត់ចែងការជួបជុំដើម្បីប្រពៃខួបសិទ្ធិមនុស្សនេះផងដែរក្នុងថ្ងៃនេះមាន6កន្លែង6ក្រុមដែលចាត់តាំងនេះគឺជាសកម្មភាពដ៏ផុសផុលដែលយើងសូមថ្លែងនៅការកោតសរសើរដល់អង្គការសមាគមនានាក៏ដូចជាគណៈបកនយោបាយដែលតែងចាប់អារម្មណ៍តាក់ទងទៅជាមួយនឹងការគោរពសិទ្ធិមនុស្សដែលជាស្មារតីរួមជាស្មារតីសកលដែលពិភពលោកទាំងមូលបាននឹងកំពុងយកចិត្តទុកដាក់លោកប៉ាសុជាតិវង្សបន្តនៅក្នុងឱកាសនេះដែរខ្ញុំពិតជាមានការចាប់អារម្មណ៍ជាមួយនឹងការចូលរួមមតិទាំងបទអន្តរាគមន៍នានានៅក្នុងពិធីនេះដែលបានលើកឡើងនៅកិច្ចសហការដើម្បីរកដំណោះស្រាយខ្ញុំគិតថានេះជាបញ្ហាដ៏ល្អហើយយកឱកាសក៏សូមជម្រាបជូនអង្គពិធីទាំងមូលផងដែរថាតាំងពីក្រោយបោះឆ្នោតសកល
កាលពីខែកក្កដាឆ្នាំ2013កន្លងមកនេះមកដល់ពេលនេះយើងឃើញថាមានរយៈពេលជាង1ឆ្នាំនៅរាជធានីភ្នំពេញយើងក៏មានបញ្ហាជាច្រើនដែលកើតឡើងប៉ុន្តែអ្វីទាំងអស់គឺសុទ្ធតែយើងបានខិតខំដើម្បីនឹងដោះបញ្ហាហើយជាពិសេសមកដល់ពេលនេះយើងអាចចាត់ទុកថាជាជោគជ័យនៃដំណោះស្រាយនយោបាយរបស់គណៈបកទាំងពីរដែលបានស្ថិតនៅក្នុងសភាឥឡូវនេះប្រមុខដឹកនាំនៃគណៈបកទាំងពីរបានព្រមព្រៀងបង្កើតឡើងនៅវប្បធម៌សន្តិនិកមួយដែលនេះខ្ញុំគិតថាជាវិធីសាស្ត្រឬអាចថាជាយន្តការដ៏មានប្រសិទ្ធភាពសម្រាប់ដោះបញ្ហាដែលកើតឡើងជាពិសេសបញ្ហាប្រទេសជាតិពិតហើយថាក្តីកង្វល់ទាំងឡាយវាមិនអាចយកបញ្ហាប្រឈមធ្វើជាវិធីដោះស្រាយបានទេតែមានតែវិធីចរចាវិធីសម្រាប់សម្រួលវិធីសន្តិនិកវិធីពិភាក្សាគ្នាប៉ុណ្ណោះដែលយើងគិតថាជាវិធីដ៏ល្អយើងជឿជាក់ថានេះជាវប្បធម៌ដ៏ល្អជាប្រពៃណីដ៏ល្អរបស់កម្ពុជាយើងអ្នកស្រីវ៉ាន់ហ៊ីលីតំណាងអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជា In order for the poor communities, the family members to fully participate in the process of development, their right to be the mobilize their ideas together on a day like today. ពីការពិតណាស់សេចក្តីប្រកាសជាស្កតនៃវិធីមនុស្សក៏បានទទួលស្គាល់ផងដែរថាការអនុវត្តសិទ្ធិសេរីភាពក្នុងការសម្ដែងមតិឬការអនុវត្តសិទ្ធិផ្សេងៗរបស់ខ្លួនមិនត្រូវធ្វើឲ្យប៉ះពាល់ដល់សិទ្ធិសេរីភាពរបស់អ្នកដទៃឡើយហើយបញ្ហាការសម្ដែងសិទ្ធិសេរីភាពនិងការជួបប្រជុំការសម្ដែងមតិហើយនិងការបង្កើតសមាគមសិទ្ធិសេរីភាពទាំងអស់នោះគឺសុទ្ធតែមានកម្រិតដែនកំណត់របស់វាគឺមិនអាចត្រូវអនុវត្តបានតាមអ្វីដែលយើងត្រូវធ្វើតាមការលើកឃើញរបស់វានោះទេនេះសេចក្តីប្រកាសជាស្កតបានកំណត់ហើយអ្វីដែលខ្ញុំពិនិត្យក្នុងទស្សនវិជ្ជានេះគឺថាខ្ញុំពិនិត្យទៅលើជាក់ស្ដែងទៅលើអ្វីដែលមានចែងនៅក្នុងអត្ថបទវិជាសិទ្ធិហើយអ្វីដែលជាការអនុវត្តជាក់ស្ដែងនៅក្នុងទីភាពរស់នៅប្រចាំថ្ងៃហើយទីឱកាសនេះខ្ញុំសូមងាកត្រឡប់មករកអ្វីដែលខ្ញុំបានលើកឡើងពីខាងដើមថាក្របហៅថាការផ្ដល់ជំនួយសុខចិត្តហើយការកសាងទំនុកចិត្តនេះគឺជាមានសារៈសំខាន់ណាស់ដូចជាយើងលើកជាឧទាហរណ៍នៅថ្ងៃនេះការកសាងទំនុកចិត្តគឺប្រជាពលរដ្ឋទាំងអស់លោកមានទំនុកចិត្តដែលមានទំនុកចិត្តហើយគាត់ចូលរួមហើយការដែលចូលរួមនឹងហើយការសហការគ្នាបានល្អសហការគ្នាបានល្អនាំមកនៅការរៀបចំឲ្យការធានាសន្តិសុខសុវត្ថិភាពហើយនឹងការធានាសុវត្ថិភាពនិងសន្តិសុខសម្រាប់អាយុជីវិតរបស់មនុស្សគ្រប់រូប Decisions affecting their lives ខ្ញុំសូមអរគុណណាស់លោកស្រីប្រធានការិយាល័យឧត្តមឆ្លងការអង្គការសហប្រជាជាតិអំពីសិទ្ធិមនុស្សនៅកម្ពុជាដែលលោកស្រីតែងតែបានរួមប្រស័យផ្ដល់នៅកិច្ចការពិភាក្សាជាច្រើនជាមួយនឹងសាលារាជធានីភ្នំពេញហើយសន្ទរកថារបស់លោកស្រីអំបាមិញក៏បញ្ជាក់ឲ្យឃើញនៅចំហសន្តិនិករវាងការថាបញ្ហាប្រឈមទាំងឡាយដើម្បីរកដំណោះស្រាយល្អនៅរាជធានីភ្នំពេញយើងលោកតាសុជាតិវង្សបន្តអញ្ចឹងយើងគិតថាខួបទី66នេះនៃទិវាសិទ្ធិមនុស្សនេះបានបង្ហាញនៅទស្សនៈទានថ្មីមួយបន្ថែមទៀតនោះគឺយើងបង្កើតឲ្យបាននៅវប្បធម៌សន្តិនិករវាងដៃគូពាក់ព័ន្ធទាំងឡាយដើម្បីរកដំណោះស្រាយចំពោះបញ្ហាប្រឈមទាំងឡាយដែលអាចកើតមាននៅក្នុងសហគមន៍របស់យើងនៅក្នុងរាជធានីភ្នំពេញយើងកម្មវិធីនេះសហការឧបត្ថម្ភដោយពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមកគេសាកលវិទ្យាល័យអាមេរិកភ្នំពេញ AUPP យកចិត្តទុកដាក់ខ្ពស់បំផុតចំពោះគុណភាពអប់រំដើម្បីធានាភាពជោគជ័យដល់និស្សិតមន្ទីរព្យាបាលធ្មេញប្រចាំជាមន្ទីរព្យាបាលធ្មេញឈានមុខគេនៅកម្ពុជាសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS រមណីយដ្ឋានណាតយាជាឋានសួគ៌ត្រូពិចសម្រាប់លោកអ្នកនិងសាកលវិទ្យាល័យអាស៊ីអឺរ៉ុបមានបន្ថែមសេវាកម្មធានារ៉ាប់រងនិស្សិតលើគ្រោះថ្នាក់ផ្សេងៗទស្សនៈព្រឹត្តិការណ៍កម្ពុជា
ក្នុងទិវាសិទ្ធិមនុស្ស10ធ្នូកាលពីម្សិលមិញគេបានលើពាក្យរួមគ្នាមួយដែលភាគីនានាបានលើកឡើងនោះគឺវប្បធម៌សន្តិនិកអាចដោះស្រាយបញ្ហាធំៗបានខុសពីមុនដែលមេដឹកនាំនយោបាយបដិបកតែងដើរកិច្ចមុខគ្នាតែឥឡូវនេះពួកគេហាក់ដូចជាផ្ដើមស៊ាំទៅនឹងការជួបគ្នាបណ្ដាហើយប្រសិនបើការជជែកគ្នាបន្តធ្វើឲ្យបានញឹកញាប់វប្បធម៌សន្តិនិកនឹងកាន់តែរីកដុះដាលនៅក្នុងឆាកនយោបាយកម្ពុជាជាក់ជាមិនខានប៉ុន្តែបរិយាកាសមិនទុកចិត្តគ្នានៅតែជាឧបសគ្គចម្បងមួយដែលធ្វើឲ្យពន្លកនៃវប្បធម៌ថ្មីនេះពិបាកលូតលាស់យើងស្ដាប់បទវិភាគរបស់ប៉ែនបូណាវប្បធម៌សន្តិនិកកំពុងតែក្លាយជាពាក្យពេញនិយមមួយទាំងនៅក្នុងបកកណ្ដាលអំណាចទាំងក្នុងបកប្រឆាំងពាក្យនេះត្រូវបានគេប្រើប្រាស់កាន់តែច្រើនឡើងបន្ទាប់ពីគណៈបកជាប់ឆ្នោតទាំងពីរបានរកឃើញដំណោះស្រាយបញ្ចប់វិបត្តិនយោបាយកាលពីថ្ងៃទី22ខែកក្កដានិងបន្ទាប់ពីមានជំនួបទល់មុខគ្នាជាបន្តបន្ទាប់រវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកសំរងស៊ីជាការពិតការបោះឆ្នោតលើកចុងក្រោយនេះគឺជារបបនយោបាយដ៏សំខាន់មួយសម្រាប់ប្រទេសកម្ពុជាសំខាន់មិនមែនត្រឹមតែតុល្យភាពអំណាចនៅក្នុងរដ្ឋសភាតែប៉ុណ្ណោះទេតែវាក៏ជាពេលវេលាដែលអ្នកនយោបាយខ្មែរត្រូវរៀនធ្វើការជាមួយគ្នាផងដែរពីព្រោះលទ្ធផលនៃការបោះឆ្នោតនេះបានតម្រូវឲ្យគណៈបកជាប់ឆ្នោតទាំងពីរចេះធ្វើការជាមួយគ្នាដើម្បីដោះស្រាយបញ្ហាជាតិសំខាន់តាមពិតចំណុចចាប់ផ្ដើមនៃវប្បធម៌នយោបាយថ្មីនេះមានតាំងពីក្រោយការបោះឆ្នោតឆ្នាំ1993មកម្ល៉េះប៉ុន្តែរយៈពេល2ទសវត្សរ៍កន្លងផុតទៅអ្នកនយោបាយខ្មែរនៅតែមិនទាន់ស៊ាំនឹងទម្លាប់បែបថ្មីប្រជាធិបតេយ្យនៅឡើយទេទម្លាប់ចាស់នៃការធ្វើនយោបាយដោយលាក់កំបិតស្នៀតពីក្រោយខ្នងគឺជាឧបសគ្គចម្បងដែលធ្វើឲ្យអ្នកនយោបាយមិនទុកចិត្តគ្នាហើយជារឿយៗវាបានធ្វើឲ្យវប្បធម៌សន្តិនិកមិនសូវជាមានខ្លឹមសារពិតប្រាកដការធ្លាក់ចុះប្រជាប្រិយភាពរបស់គណៈបកហ៊ុនស៊ិនប៉ិចក៏បានក្លាយជាឧទាហរណ៍ដែលធ្វើឲ្យបកប្រឆាំងខ្លាចរអាក្នុងការចូលគៀកជាមួយនឹងគណៈបកប្រជាជនកម្ពុជានេះជាចំណុចដ៏រសើបដែលនាំឲ្យអ្នកនយោបាយក៏ដូចជាអ្នកគ្រប់គ្រងបកនយោបាយដែរនៅតែចង់រក្សាភាពដាច់ណាត់ចូលគ្នាមិនចុះដូចទឹកនឹងប្រេងដែលជាឧបសគ្គធំធេងនៃនយោបាយផ្សះផ្សាជាតិយ៉ាងណាក៏ដោយចុះស្ថានភាពបច្ចុប្បន្នមិនសូវជាមានជម្រើសច្រើនសម្រាប់អ្នកនយោបាយប៉ុន្មានទេក្រៅតែពីការបង្ខំចិត្តអង្គុយទល់មុខគ្នាដើម្បីពិភាក្សាដោះស្រាយបញ្ហាវប្បធម៌សន្តិនិកមានផលល្អច្រើនយ៉ាងសម្រាប់នយោបាយប្រទេសកម្ពុជាល្អម្យ៉ាងដោយសារតែវប្បធម៌នេះអាចលុបបំបាត់ទស្សនៈចូលគ្នាមិនចុះដែលជាប្រភពនៃនយោបាយសងសឹកពីជំនាន់មួយទៅជំនាន់មួយដែលពិបាកលុបបំបាត់ជាយូរមកហើយរីឯល្អម្យ៉ាងទៀតគឺវាបានកាត់បន្ថយការពឹងពាក់ទៅលើបរទេសឲ្យជួយអន្តរាគមន៍បានមួយចំណែកធំជាក់ស្ដែងចុងក្រោយនេះមេដឹកនាំនយោបាយតែងជួបពិភាក្សាទល់មុខគ្នាហើយសម្រេចបានលទ្ធផលជាបន្តបន្ទាប់តាមរយៈកិច្ចសន្ទនារវាងខ្មែរនិងខ្មែរនេះហើយដែលគេមិនសូវឃើញមានការពឹងពាក់ឬក៏ស្រែកដង្ហើយរកបរទេសឲ្យជួយអន្តរាគមន៍យ៉ាងកងរំពងដោយកាលពីមុនទៀតទេផ្ទុយទៅវិញអ្នកនយោបាយខ្មែរហាក់បានរៀនសូត្រពីបណ្ដាប្រទេសជឿនលឿនក្នុងលោកបានខ្លះហើយមេរៀនដ៏ល្អនោះគឺអ្នកនយោបាយបើទោះជាមកពីគណៈបកដែលមាននិន្នាការផ្ទុយគ្នាក៏ដោយក៏គេអាចធ្វើការជាមួយគ្នាបានដែរមិនត្រឹមតែប៉ុណ្ណោះការផ្ទេរអំណាចរវាងអ្នកចាញ់និងអ្នកឈ្នះឆ្នោតក៏មានភាពរលូននិងដោយចាប់ដៃគ្នារលាក់រវាងអ្នកឈ្នះនិងអ្នកចាញ់ឆ្នោតពួកគេរស់នៅជាមួយគ្នាដោយសុខដុមរមនានិងដោយសេចក្តីថ្លៃថ្នូរដូច្នេះនេះជាពេលវេលាដែលអ្នកនយោបាយខ្មែរត្រូវរៀនសូត្របទពិសោធន៍ទាំងឡាយនោះដើម្បីស្លឲ្យចេញជារបៀបថ្មីមួយដែលអាចធ្វើការជាមួយគ្នាដោយចុះសម្រុងផងនិងដោយមិនឲ្យខាតប្រយោជន៍គណៈបកណាមួយផងសូមកុំភ្លេចថាភាពចុះសម្រុងនេះជាកត្តាសំខាន់ណាស់ក្នុងការឈានទៅផ្ទៃអំណាចដោយសន្តិវិធីរវាងគណៈបកចាញ់និងគណៈបកឈ្នះឆ្នោតដើម្បីឈានដល់គោលដៅនេះការពង្រឹងទំនុកចិត្តតាមរយៈការពង្រីកវប្បធម៌ស្មោះត្រង់និងទុកចិត្តគ្នាគឺជាបេសកកម្មទី1របស់អ្នកនយោបាយខ្មែរឥឡូវនេះមេដឹកនាំបកកណ្ដាលអំណាចនិងបកប្រឆាំងហាក់ដូចជាផ្ដើមស៊ាំនឹងជំនួបទល់មុខគ្នាបណ្ដាហើយនៅឡើយតែសំណួរដែលថាតើដំណោះស្រាយដែលពួកគេបានធ្វើជាមួយគ្នាមានភាពស្មោះត្រង់កម្រិតណា
ប្រសិនបើទំនុកចិត្តគ្នាមានកម្រិតខ្ពស់វប្បធម៌សន្តិនិកនឹងរីកលូតលាស់បានឆាប់រហ័សផ្ទុយទៅវិញប្រសិនបើអ្វីដែលបានពិភាក្សាគ្នាកន្លងទៅបង្កប់ដោយល្បិចកលរៀងខ្លួនដោយទម្លាប់ចាស់ពីអតីតកាលតែដដែលនោះវប្បធម៌សន្តិនិកដែលគេនាំគ្នានិយាយពេញមាត់នៅពេលនេះវាគ្រាន់តែជាពាក្យបោកប្រាស់ម្ចាស់ឆ្នោតតែប៉ុណ្ណោះព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅ Visu Barang AFE ទេសនាព្រឹត្តិការណ៍ពិភពលោកនៅពេលចូលកាន់តំណែងកាលពីខែវិច្ឆិកាលោក Jean-Claude Juncker ប្រធានគណៈកម្មការអឺរ៉ុបថ្មីបានបង្ហាញផែនការវិនិយោគដែលមានតម្លៃ 315,000 លានអឺរ៉ូតាមគម្រោងទឹកប្រាក់ដល់សន្ធឹកសន្ធាប់នេះនឹងត្រូវប្រើសម្រាប់ជំរុញការវិនិយោគនៅសហភាពអឺរ៉ុបគិតចាប់តាំងពីឆ្នាំ 2015 តទៅបច្ចុប្បន្នផែនការរបស់លោក Juncker បានកត់ត្រាឃើញគម្រោងវិនិយោគសរុបចំនួន 2,000 ដែលគេត្រូវធ្វើដើម្បីជំរុញកំណើនសេដ្ឋកិច្ចនៅទ្វីបអឺរ៉ុបដ៏ចំណាស់មួយនេះយើងស្ដាប់បទអត្ថាធិប្បាយរបស់ឈៀមបុផាជាមួយនឹងកម្លាំងប្រកបដោយធម៌ពលនិងឆន្ទៈចង់អូសទាញសេដ្ឋកិច្ចអឺរ៉ុបក៏ងើបដើរឡើងវិញលោក Jean-Claude Juncker ប្រធានគណៈកម្មការអឺរ៉ុបថ្មីបានដាក់ចេញនូវផែនការច្បាស់គ្មានស្រពេចស្រពិលផែនការ Juncker ត្រូវបានគេមើលឃើញថាជាផែនការដ៏មានមហិច្ឆតាពីព្រោះវាត្រូវការទឹកប្រាក់រហូតដល់ទៅជាង 300,000 លានអឺរ៉ូដើម្បីអាចកើតចេញជារូបរាងឡើងតាមលោកប្រធានគណៈកម្មការអឺរ៉ុបគេត្រូវប្រមូលថវិកាប្រមាណ 315,000 លានអឺរ៉ូដើម្បីជំរុញការវិនិយោគនៅសហភាពអឺរ៉ុបនៅក្នុងរយៈពេល 3 ឆ្នាំដែលគិតចាប់តាំងពីឆ្នាំក្រោយនេះតទៅតាមគម្រោងផែនការវិនិយោគ Juncker នឹងផ្ដោតសំខាន់ទៅលើគម្រោងវិនិយោគទៅលើផ្នែកហេដ្ឋារចនាសម្ព័ន្ធគមនាគមន៍ផ្នែកបច្ចេកវិទ្យានិងធម្មពលដែលបច្ចុប្បន្ននេះកំពុងតែជាប់គាំងអាក់ខានដោយសារតែវិបត្តិសេដ្ឋកិច្ចនៅអឺរ៉ុបតាមលោក Juncker ផែនការជំរុញការវិនិយោគមានទិសដៅចម្បងបង្កើតការងារធ្វើនៅអឺរ៉ុបជាទីដែលចំនួនយុវជនគ្មានការងារធ្វើនោះបានកើនឡើងដល់កម្រិតមួយគួរឲ្យព្រួយបារម្ភហើយបើសិនជាផែនការវិនិយោគ Juncker ទទួលជោគជ័យនោះគេនឹងបន្តគម្រោងនេះសម្រាប់រយៈពេល 3 ឆ្នាំតទៅទៀតតាមគណៈកម្មការអឺរ៉ុបផែនការវិនិយោគ Juncker បានទាក់ទាញអ្នកវិនិយោគជាច្រើនដែលពេលនេះបានចុះឈ្មោះដាក់បេក្ខភាពរបស់ខ្លួនទៅគណៈកម្មការអឺរ៉ុបកាលពីថ្ងៃអង្គារកន្លងទៅគណៈកម្មការអឺរ៉ុបបានបង្ហាញបញ្ជីគម្រោងវិនិយោគប្រមាណជាង 2,000 ដែលក្រុមអ្នកជំនាញមកពីគណៈកម្មការអឺរ៉ុបនិងធនាគារវិនិយោគអឺរ៉ុបបានជ្រើសរើសសម្រាប់ផែនការវិនិយោគរបស់លោក Juncker នៅក្នុងចំណោមគម្រោងទាំងនោះគេឃើញមានការសាងសង់កំពង់ផែនៅប្រទេសម៉ាល់ការសាងសង់ភ្ជាប់ខ្សែកាបអុបទិកនៅក្រោមសមុទ្រពីប្រទេសប៉ុកទីហ្គាល់ទៅប្រេស៊ីលឬក៏គម្រោងសាងសង់អាកាសយានដ្ឋានថ្មីមួយនៅប្រទេសអាល្លឺម៉ង់តាមអ្នកទទួលបន្ទុកការងារជំរុញកំណើនសេដ្ឋកិច្ចរបស់គណៈកម្មការអឺរ៉ុបការចុះឈ្មោះរបស់គម្រោងវិនិយោគរាប់ពាន់នោះបានឆ្លុះបញ្ចាំងឲ្យគេឃើញថាមានគំនិតជាច្រើនដើម្បីធ្វើការវិនិយោគនៅអឺរ៉ុបដែលជាចរន្តរុញច្រានកំណើនសេដ្ឋកិច្ចអឺរ៉ុបក៏ប៉ុន្តែអ្វីដែលគេខ្វះខាតនៅពេលនេះគឺថវិកាសម្រាប់វិនិយោគតែប៉ុណ្ណោះតាមគណៈកម្មការអឺរ៉ុបគេត្រូវការទឹកប្រាក់ប្រមាណ 1,300,000 លានអឺរ៉ូដើម្បីធ្វើឲ្យការវិនិយោគជាង 2,000 អាចលេចចេញជារូបរាងបានអឺរ៉ុបដែលកំពុងតែជួបវិបត្តិសេដ្ឋកិច្ចនឹងមានទឹកប្រាក់ទាំងនោះមកពីណាដើម្បីជំរុញការវិនិយោគរាប់ពាន់ដែលមានតម្លៃរាប់សែនលានដុល្លារនោះសម្រាប់ប្រធានគណៈកម្មការអឺរ៉ុប Jean-Claude Juncker ទឹកប្រាក់សម្រាប់វិនិយោគនៅអឺរ៉ុបនឹងមិនចេញផ្ទាល់ពីហោប៉ៅរបស់រដ្ឋាភិបាលដែលជាសមាជិករបស់សហភាពអឺរ៉ុបទេហេតុផលដ៏សាមញ្ញនេះគឺរដ្ឋាភិបាលគ្មានលុយគ្រប់គ្រាន់ក៏ប៉ុន្តែយ៉ាងណាក៏ដោយគណៈកម្មការអឺរ៉ុបនៅតែបើកទ្វារចំហសម្រាប់ទទួលវិភាគទានបើសិនជារដ្ឋាភិបាលប្រទេសណាមួយមានលទ្ធភាពដូច្នេះដើម្បីបានទឹកប្រាក់សន្ធឹកសន្ធាប់សម្រាប់គម្រោងវិនិយោគរាប់ពាន់នៅអឺរ៉ុបគេនឹងងាកបែរទៅរកក្រុមអ្នកវិនិយោគទុនដែលពេលនេះកំពុងដាក់លុយរាប់ពាន់លានអឺរ៉ូនៅទីផ្សារហិរញ្ញវត្ថុអន្តរជាតិដែលមើលឃើញទឹកប្រាក់របស់ក្រុមឯកជនមានសម្បូរហូរហៀរនៅក្នុងទីផ្សារក្រុមរបស់លោក Juncker បានសម្រុកការងារដើម្បីទាញយកប្រយោជន៍ពីឱកាសដ៏ពិសេសមួយនេះគេបានសម្រេចបង្កើតមូលនិធិមួយដែលមានឈ្មោះថាមូលនិធិអឺរ៉ុបដើម្បីយុទ្ធសាស្ត្រវិនិយោគមូលនិធិនេះនឹងបានប្រាក់មកពីក្រុមអ្នកវិនិយោគផ្ទាល់ហើយនឹងស្ថិតនៅក្រោមការគ្រប់គ្រងរបស់ធនាគារអឺរ៉ុបដើម្បីការវិនិយោគធនាគារអឺរ៉ុបដើម្បីការវិនិយោគនឹងអាចទៅរកខ្ចីប្រាក់ពីទីផ្សារហិរញ្ញវត្ថុរហូតដល់ 60,000 លានអឺរ៉ូដើម្បីយកមកផ្គត់ផ្គង់បន្ថែមបន្ទាប់ពីនោះគណៈកម្មការអឺរ៉ុបគ្រោងនឹងយកលុយមួយចំនួនពីកញ្ចប់ថវិកាអឺរ៉ុបសម្រាប់ផែនការវិនិយោគ Juncker
ជារួមគណៈកម្មការអឺរ៉ុបនឹងដើរតួជាអាជ្ញាកណ្ដាលមួយដើម្បីរកទឹកប្រាក់ឲ្យក្រុមអ្នកដែលមានគម្រោងវិនិយោគហើយផ្ទុយទៅវិញក៏ជាអ្នកដែលជួយរកផលចំណេញបង្កើនសាច់ប្រាក់ឲ្យអ្នកដែលមានទឹកប្រាក់ច្រើនក៏ប៉ុន្តែមិនដឹងជាយកទៅប្រើនៅលើមុខរបរអ្វីដើម្បីបញ្ចុះបញ្ចូលក្រុមអ្នកមានលុយឲ្យដាក់ទុនទៅលើគម្រោងវិនិយោគគណៈកម្មការអឺរ៉ុបបានលើកឡើងពីការកសាងភាពជឿជាក់ហើយនិងភាពច្បាស់លាស់របស់គម្រោងវិនិយោគនីមួយៗពោលគឺបើទោះបីជាគម្រោងមានភាពប្រថុយប្រថានក៏ពិតមែនក៏ប៉ុន្តែអ្នកវិនិយោគនឹងត្រូវបានទទួលនូវការធានាមួយថាពួកគេនឹងមិនខាតបង់ទេបើសិនជាគេដាក់ប្រាក់វិនិយោគទៅក្នុងផែនការវិនិយោគជង្គើដូច្នេះដើម្បីបង្កើតភាពជឿជាក់សម្រាប់អ្នកវិនិយោគគេបានចាប់ផ្ដើមដំបូងតាំងពីលក្ខខណ្ឌជ្រើសរើសគម្រោងវិនិយោគនីមួយៗតាមគណៈកម្មការអឺរ៉ុបដើម្បីជៀសវាងភាពលំអៀងរដ្ឋាភិបាលសមាជិកអឺរ៉ុបមិនត្រូវបានគេអញ្ជើញឲ្យចូលទៅក្នុងដំណើរការជ្រើសរើសគម្រោងវិនិយោគនោះទេអ្នកជ្រើសរើសគម្រោងផ្ទាល់គឺជាក្រុមអ្នកជំនាញឯករាជ្យនិងមិនប្រកាន់បព្វពួកលើសពីនោះគម្រោងដែលត្រូវជ្រើសរើសទៀតសោតមិនថាមាននៅក្នុងប្រទេសអ្នកមានឬក៏អ្នកមិនសូវមានធនធាននោះត្រូវតែជាគម្រោងអាទិភាពដែលអាចលេចចេញជារូបរាងបានឆាប់ៗហើយនឹងផ្ដល់ផលប្រយោជន៍ក្នុងរយៈពេលដ៏ខ្លីដល់អ្នកវិនិយោគស្ដាប់វិទ្យុបារាំង RFE ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នកទេសនាសារព័ត៌មានសម្រាប់នេតិទស្សនៈសារព័ត៌មាននៅថ្ងៃនេះគឺជាភារៈរបស់អាមីតែនៅថ្ងៃនេះសារព័ត៌មានដែលចេញផ្សាយនៅស្រុកខ្មែរចាប់អារម្មណ៍លើព្រឹត្តិការណ៍អ្វីខ្លះសូមអញ្ជើញលោកអ្នកនាងស្ដាប់ការអធិប្បាយរបស់អាមីដូចតទៅថ្ងៃប្រហ័សនេះភ្នំពេញប៉ុស្តិ៍ភាសាខ្មែរផ្ដោតការយកចិត្តទុកដាក់ខ្លាំងបំផុតចំពោះមរណភាពរបស់លោកច័ន្ទសូវ៉េតកាលពីម្សិលមិញកាសែតដែលផ្ដល់មូលហេតុនៃសេចក្តីស្លាប់នោះថាដោយសារខ្យល់កបានលើកឡើងជាចម្បងលើទំព័រមុខថាមន្ត្រីសិទ្ធិមនុស្សល្បីឈ្មោះស្លាប់ចំថ្ងៃប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិដោយបានសម្ភាសជាមួយមនុស្សជាច្រើនអំពីបុរសអាយុ47ឆ្នាំនេះភ្នំពេញប៉ុស្តិ៍បរិយាយថាលោកច័ន្ទសូវ៉េតដែលជាបុគ្គលិកអង្គការអាត6មោះមុតយ៉ាងខ្លាំងក្នុងការចេញមុខជួយរកយុត្តិធម៌ឲ្យប្រជាពលរដ្ឋដែលរងគ្រោះដោយសារចំនួនដីធ្លីនិងដោយសារការរំលោភបំពានសិទ្ធិមនុស្សផ្សេងៗអស់រយៈពេលជិត20ឆ្នាំមកហើយមរណទុក្ខរបស់សកម្មជនការពារសិទ្ធិមនុស្សខាងលើត្រូវបានកោះសន្តិភាពឧទ្ទិសមួយអត្ថបទខ្លីលើទំព័រមុខរបស់ខ្លួនដែរដោយអះអាងថាជំងឺលើសឈាមជាមូលហេតុនៃការស្លាប់របស់លោកច័ន្ទសូវ៉េតដែលមានអាយុ50ឆ្នាំកោះសន្តិភាពពិពណ៌នាថាគាត់គឺជាមន្ត្រីសិទ្ធិមនុស្សនៃសមាគមអាត6ដែលល្បីឈ្មោះមួយរូបបានធ្វើការអស់រយៈពេលជាច្រើនឆ្នាំមកហើយនិងបានបញ្ចេញមតិសម្រាប់ប្រព័ន្ធផ្សព្វផ្សាយនានាកន្លងមកកាសែតនេះបន្ថែមទៀតថាការចុះទៅជួយដោះស្រាយជម្លោះដីធ្លីជូនប្រជាពលរដ្ឋនៅខេត្តពោធិ៍សាត់គឺជាសកម្មភាពថ្មីៗរបស់អតីតយោធានិងអតីតគ្រូបង្រៀនរូបនេះប៉ុន្តែរឿងនេះមិនមែនជារឿងសំខាន់ចំពោះរស្មីកម្ពុជានិងកម្ពុជាថ្មីឡើយរស្មីកម្ពុជាបន្តផ្ដោតអារម្មណ៍ខ្លាំងបំផុតលើសំណុំរឿងឃាតកម្មលើអុកញ៉ាអឹងមេងជឺដោយរាយការណ៍លើទំព័រមុខថាកម្ពុជាបញ្ជូនដីកាស្វែងរកចាប់ខ្លួនថោងសារ៉ាត់ទៅបណ្ដាប្រទេសជាមិត្តបើតាមកាសែតនេះនគរបាលកម្ពុជាបានស្នើសុំកិច្ចសហការពីប្រទេសវៀតណាមនិងប្រទេសជិតខាងកម្ពុជាដើម្បីចាប់ខ្លួនជនដែលសមាជិកអះអាងថាជាមេគំនិតសម្រាប់លោកអឹងមេងជឺចំណែកឯរឿងធំបំផុតរបស់កម្ពុជាថ្មីវិញគឺថាសម្ដេចតេជោហ៊ុនសែនចាប់ផ្ដើមដំណើរទស្សនកិច្ចនៅសាធារណរដ្ឋកូរ៉េកាសែតនេះរាយការណ៍ដោយផ្អែកតាមដំណឹងពីបេសកជនពិសេសរបស់ទូរទស្សន៍ជាតិកម្ពុជាថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងភរិយាព្រមទាំងគណៈប្រតិភូកម្ពុជាបានទៅដល់ទីក្រុងប៊ូសាននៃសាធារណរដ្ឋកូរ៉េប្រកបដោយសុវត្ថិភាពហើយនេះជាដំណើរទៅចូលរួមកិច្ចប្រជុំកំពូលរំលឹកខួបអនុស្សាវរីយ៍25ឆ្នាំនៃទំនាក់ទំនងដៃគូអាស៊ាននិងកូរ៉េខាងត្បូងនិងជាដំណើរបំពេញទស្សនកិច្ចផ្លូវការទៅកាន់ទីក្រុងសេអ៊ូលរបស់ប្រមុខរដ្ឋាភិបាលកម្ពុជារស្មីកម្ពុជាដាក់ចំណងជើងឲ្យរឿងនេះថាប្រមុខរដ្ឋាភិបាលកម្ពុជាចាប់ផ្ដើមទស្សនកិច្ចទៅកាន់ប្រទេសកូរ៉េចំនួន5ថ្ងៃយើងត្រឡប់មកមើលរឿងធំបំផុតលើទំព័រមុខរបស់កោះសន្តិភាពវិញកាសែតនេះដាក់ចំណងជើងថាទិវាពុះកញ្ជ្រោលការប្រារព្ធទិវាសិទ្ធិមនុស្ស10ធ្នូនៅភ្នំពេញមានប្រធានបទខុសៗគ្នាបើតាមកាសែតនេះក្បួនធម្មយាត្រាសិទ្ធិយាត្រាដែលបានហែពីខេត្តនានាចូលមកភ្នំពេញមានប្រធានបទការពារសិទ្ធិមនុស្សនាំមកនៅសន្តិភាព
សាលារាជធានីភ្នំពេញប្រារព្ធទិវានេះក្រោមប្រធានបទការអភិវឌ្ឍរាជធានីភ្នំពេញនិងសិទ្ធិជាមូលដ្ឋានរបស់សហគមន៍ក្រីក្រហើយប្រជាសហគមន៍រងគ្រោះដោយសារចំនួនដីធ្លីនិងជនជាតិដើមភាគតិចបានកំណត់ថាមានតុលាការឯករាជ្យមានការគោរពសិទ្ធិមនុស្សកាសែតកម្ពុជាថ្មីបានរាយការណ៍អំពីរឿងនេះដែរនៅលើទំព័រមុខរបស់ខ្លួនដោយដាក់ចំណងជើងឲ្យថាសង្គមស៊ីវិលនិងសហជីពនៅកម្ពុជាប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូក្នុងទីតាំងផ្សេងៗគ្នាក្រៅពីនេះប្រធានបទឯទៀតដែលកាសែតនានាចាត់ទុកថាសំខាន់ដែរនោះមានដូចជារឿងដែលថាអ្នកនាំពាក្យក្រសួងមហាផ្ទៃប្រកាសបដិសេធព័ត៌មានចាប់ខ្លួនអ្នកភ្នំជនជាតិភាគតិច13នាក់រឿងខាត់ខ្លួននារីឡាវម្នាក់ពីបទជួញដូរគ្រឿងញៀនឆ្លងដែនទ្រង់ទ្រាយធំរឿងអង្គការចំនួន40អង្គភាពទាមទារឲ្យមានច្បាប់ការពារអ្នកធ្វើការនៅតាមផ្ទះនិងរឿងស្នេហាត្រីកោណប្រពន្ធចុងពន្លះប្រពន្ធដើម4កំបិតប៉ាំងតោព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅវិទ្យុបារាំង RFIខ្ញុំនិយាយពីភាសា Chronique bilingue នៅក្នុងនីតិខ្ញុំនិយាយពីភាសារបស់យើងនៅសប្តាហ៍នេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ហេតុសម្បត្តិរៀបរាប់អំពីអនាគតស្រពេចស្រពិលនៃអព្យាក្រឹតភាពនៃអ៊ីនធឺណិតនៅសហរដ្ឋអាមេរិកដូច្នេះសូមអញ្ជើញរីករាយស្ដាប់ដូចតទៅអព្យាក្រឹតភាពនៃអ៊ីនធឺណិតគឺជាគោលការណ៍ដែលសម្ដៅធានាឲ្យមានសមភាពនៃប្រព្រឹត្តកម្មលើលំហូរទិន្នន័យតាមប្រព័ន្ធអ៊ីនធឺណិតគោលការណ៍នេះលុបបំបាត់ការរើសអើងទាំងចំពោះប្រភពគោលដៅនិងទាំងចំពោះប្រភេទនៃបន្ទុកព័ត៌មានដែលបញ្ជូនឬផ្ទេរតាមប្រព័ន្ធអ៊ីនធឺណិត Autrement dit, la neutralité du net est le principe de non-discrimination qui régit le fonctionnement d'Internet depuis sa création. En ce sens, tout le monde doit avoir un égal accès à Internet.C'est-à-dire que les fournisseurs d'accès ne doivent jamais bloquer ni ralentir l'accès aux sites qui leur déplaisent et ils ne doivent pas non plus accorder de traitement préférentiel à personne. ដូច្នេះគោលការណ៍នេះគឺជាវិធានដែលរារាំងមិនឲ្យអ្នកផ្គត់ផ្គង់សេវាអ៊ីនធឺណិតមានឥទ្ធិពលលើសេរីភាពនៃអ្នកប្រើប្រាស់អ៊ីនធឺណិតនិងលើល្បឿននៃការបញ្ជូនឬផ្ទេរបន្ទុកព័ត៌មានលើបណ្ដាញអ៊ីនធឺណិតEn réalité, la neutralité du net est très importante comme elle intervient à chaque connexion à Internet, que vous vouliez regarder une vidéo sur YouTube, consulter les sites Internet, envoyer un courriel ou courrier électronique, etc. ការមិនបែងចែកឲ្យមានល្បឿនខុសគ្នានិងរក្សាសេរីភាពលើបណ្ដាញនេះហើយដែលបង្កលក្ខខណ្ឌសមប្រកបនៃការរីកចម្រើនបច្ចេកវិទ្យាព័ត៌មានដូចជាការកកើតនិងការរីកធំធាត់នៃ Google, YouTube ឬក៏ Facebook ជាដើម Alors que les équipements techniques qui forment le réseau d'Internet rendent désormais possible une gestion discriminatoire du trafic par les fournisseurs d'Internet. នេះពេលបច្ចុប្បន្នការជជែកពិភាក្សាខាងនយោបាយដ៏ខ្លាំងក្លាបាននឹងកំពុងប្រព្រឹត្តទៅនៅក្នុងបច្ចឹមប្រទេសពិសេសនៅសហរដ្ឋអាមេរិកដើម្បីកំណត់ថាតើគួរមានច្បាប់ពិសេសមួយដើម្បីការពារគោលការណ៍នេះដែរឬទេព្រោះគោលការណ៍អព្យាក្រឹតភាពនៃអ៊ីនធឺណិតនេះកំពុងតែទទួលរងនៅការគំរាមកំហែង Par exemple, la neutralité du net est déjà remise en cause dans plusieurs pays autoritaires comme la Chine, qui bloque l'accès de ses internautes à de nombreux services, ou encore la Turquie qui a récemment bloqué Twitter et YouTube pour des raisons de sécurité. ចំណែកឯនៅអឺរ៉ុបនិងសហរដ្ឋអាមេរិកវិញមានក្រុមហ៊ុនផ្គត់ផ្គង់សេវាកម្មអ៊ីនធឺណិតមួយចំនួនត្រូវបានគេចោទប្រកាន់ថាបានរំខានឬទប់ស្កាត់ដោយលាក់កំបាំងលើការប្រើប្រាស់ website ដែលមានផ្ទុកនៅបន្ទុកព័ត៌មានឯកសារធំៗដូចជា website ដែលពោពេញទៅដោយវីដេអូមាន Netflix ជាដើម Aux États-Unis, la question a été sérieusement posée à la suite de la proposition en mai dernier par la FCC.Federal Communication Commission, c'est une institution indépendante et compétente en matière de la télécommunication, y compris Internet, qui tentait de mettre fin à ce principe de neutralité.
ព្រោះប្រធានស្ថាប័ននេះលោក Tom Wheeler បានស្នើសុំការអនុញ្ញាតបង្កើតឲ្យមានប្រព្រឹត្តកម្មអនុគ្រោះ traitement préférentiel សម្រាប់ website ឬសេវាកម្មអ៊ីនធឺណិតណាដែលមានតម្រូវការល្បឿនលឿននៃលំហូរឬការបញ្ជូនទិន្នន័យដោយត្រូវបង់ថ្លៃបន្ថែមការនេះនឹងនាំឲ្យអ៊ីនធឺណិតមានល្បឿនពីរខុសគ្នា alors que récemment soit le 11 novembre 2014 dernier, le président des États-Unis Barack Obama a présenté dans un communiqué sa ferme déclaration en faveur du principe de neutralité du net, au lieu d'avaliser le projet de la FCC tout à l'heure, qui comptait générer l'Internet à deux vitesses. Lok Obama បានថ្លែងថាចាប់តាំងពីអ៊ីនធឺណិតត្រូវបានបង្កើតឡើងវាត្រូវបានគេរៀបចំនៅជុំវិញគោលការណ៍ជាមូលដ្ឋាននៃការបើកចំហភាពយុត្តិធម៌និងសេរីភាពសម្រាប់ប្រជាជនអាមេរិកភាគច្រើនអ៊ីនធឺណិតបានក្លាយជាផ្នែកមួយដ៏សំខាន់នៃការប្រស័យទាក់ទងប្រចាំថ្ងៃនិងជីវិតរស់នៅប្រចាំថ្ងៃរបស់ពួកគេទៅហើយDans ce sens, le président Obama se tient debout en faveur de la protection de l'Internet libre et ouvert, tout en considérant l'Internet comme un service public au même titre que l'eau et l'électricité. លោកថែមទាំងបានស្នើទៅ FCC ដើម្បីឲ្យធ្វើចំណាត់ថ្នាក់សេវាអ៊ីនធឺណិតឲ្យស្ថិតនៅក្រោមចំណងជើងទី2នៃច្បាប់ទូរគមនាគមន៍និងក៏បានស្នើផងដែរឲ្យ FCC អនុវត្តនូវវិធានការដ៏តឹងរ៉ឹងតាមតែអាចจะធ្វើទៅបានដើម្បីការពារនៅគោលការណ៍អព្យាក្រឹតភាពនៃអ៊ីនធឺណិតនេះMais la question qui se pose ici est de savoir si la FCC suivra la recommandation du président Obama sachant que la FCC est une institution indépendante et avait une position très différente. Rassurons-nous d'emblée que le président n'est pas seul, car depuis le mois de mai dernier, plus de 150 sociétés de Silicon Valley ont adressé une lettre ouverte à la FCC pour défendre la neutralité de net. ចំណោមក្រុមហ៊ុនដែលបានគ្រប់គ្រងកិច្ចគាំពារអព្យាក្រឹតភាពនៃអ៊ីនធឺណិតមានក្រុមហ៊ុនធំៗខាងបច្ចេកវិទ្យាដូចជា Google, Microsoft, Amazon, Facebook, Twitter និង Netflix ដែលបានលើកឡើងថាអ៊ីនធឺណិតត្រូវតែរក្សាឲ្យនៅតែជាវេទិកាបើកចំហសម្រាប់ការបញ្ចេញមតិនិងសម្រាប់ពាណិជ្ជកម្មដើម្បីឲ្យអាមេរិកអាចរក្សាឈ្មោះជាអ្នកនាំមុខគេលើទីផ្សារបច្ចេកវិទ្យាAlors qu'à côté de la FCC se rassemblent les grands fournisseurs de services d'Internet aux États-Unis, tels que Verizon, Comcast, ainsi que AT&T. Ces derniers réclament depuis des années une évolution législative pour assouplir ce principe de la neutralité du net. ព្រោះពួកគេជឿថាការបន្ធូរបន្ថយគោលការណ៍អព្យាក្រឹតភាពនេះនឹងអនុញ្ញាតឲ្យពួកគេផ្ដល់នូវសេវាកម្មល្អប្រសើរជាងមុនសម្រាប់អតិថិជនរបស់ខ្លួនដែលមានតម្រូវការខ្ពស់ខាងផ្ទុកនិងលំហូរទិន្នន័យពិសេសនៅក្នុងករណីនៃការកកស្ទះបណ្ដាញជាដើម Donc il s'agit ici d'une confrontation du moins entre deux intérêts catégoriels. D'une part, pour les internautes et les compagnies des technologies de l'information, c'est l'Internet libre et ouvert pour tous, constituant un environnement propice pour l'innovation. Et d'autre part, pour les fournisseurs de services d'Internet qui ont besoin de ressources financières en vue de maintien et de développement des réseaux, c'est l'Internet à deux vitesses pour satisfaire les besoins des sites gourmands avec une compensation financière en contrepartie. ដូចនេះវាអាចជាការជជែកពិភាក្សាខាងនយោបាយដែលមិនប្រកាសថានឹងមានចម្លើយភ្លាមៗនោះទេតែទោះជាយ៉ាងណាលោកប្រធានាធិបតីអូបាម៉ាក៏បានបដិញ្ញាថានឹងការពារគោលការណ៍អព្យាក្រឹតភាពនៃអ៊ីនធឺណិតនេះរហូតដល់ទីបញ្ចប់ដរាបណាលោកនៅតែជាប្រធានាធិបតី វិទ្យុបារាំង AFE ជាខេមរៈភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង7ព្រឹកដល់ម៉ោង8យប់ដោយមានកម្មវិធីព័ត៌មាន3ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង7ដល់ម៉ោង8ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2ពេលយប់ពីម៉ោង7ដល់ម៉ោង8សូមកុំភ្លេចបើកស្ដាប់វិទ្យុបារាំង AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាមស្ដាប់វិទ្យុបារាំងដើម្បីស្គាល់ពិភពលោកកាន់តែច្បាស់និងដើម្បីទទួលចំណេះដឹង
លោកអ្នកស្ដាប់ជាទីមេត្រីមុននឹងបញ្ចប់កម្មវិធីព័ត៌មានរយៈពេល1ម៉ោងនៅរសៀលនេះនាងខ្ញុំសូមរំលឹកឡើងវិញនៅព័ត៌មានប្រចាំថ្ងៃសហភាពអឺរ៉ុបនិងជប៉ុនជំរុញឲ្យកម្ពុជាធ្វើកំណែទម្រង់ស៊ីជម្រៅកោជបនៅក្នុងអត្ថបទរួមគ្នាមួយដើម្បីឧទ្ទិសដល់ទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូលើកទី66លោកហ្សង់ហ្វង់ស៊ួរកូតាំងឯកអគ្គរដ្ឋទូតសហភាពអឺរ៉ុបនិងលោកយូជីគូម៉ាម៉ារ៉ុឯកអគ្គរដ្ឋទូតជប៉ុនបានជំរុញឲ្យគណៈបកជាប់ឆ្នោតទាំងពីរធ្វើកំណែទម្រង់ស៊ីជម្រៅដើម្បីបង្កើតឲ្យបាននៅស្ថាប័នរៀបចំការបោះឆ្នោតមួយប្រកបដោយទំនុកចិត្តចំណែកឯមាតិកាផ្សេងទៀតគឺសង្គមស៊ីវិលជំរុញឲ្យរដ្ឋាភិបាលពង្រឹងការគ្រប់គ្រងការនាំចូលថ្នាំកសិកម្មដែលមានគ្រោះថ្នាក់ខ្លាំងហើយធនាគារអភិវឌ្ឍអាស៊ីគាំទ្រទូនាទីយុវជននៅក្នុងមហាអនុតំបន់ទន្លេមេគង្គចំណែកឯព័ត៌មានអន្តរជាតិជាមាតិកាសំខាន់នៅក្នុងថ្ងៃនេះគឺប្រទេសចិនបានដោះលែងអ្នកប្រឆាំងដ៏ល្បីល្បាញម្នាក់បន្ទាប់ពីបានអនុវត្តទម្ងន់ទោសនៅក្នុងពន្ធនាគារអស់រយៈពេល19ឆ្នាំទស្សនកិច្ចរបស់លោកពូទីននៅអ៊ុបេគីស្ថានដែលជាប្រទេសជាដៃគូយុទ្ធសាស្ត្ររបស់រុស្ស៊ីនៅតំបន់អាស៊ីកណ្ដាលលោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅរុស្ស៊ីនេះបានឈានដល់ទីបញ្ចប់ហើយយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្ដីភាពរបស់លោកអ្នកនាងដែលបានបើកស្ដាប់ការផ្សាយកម្មវិធីព័ត៌មានរបស់វិទ្យុយើងសូមលោកអ្នកនាងរងចាំស្ដាប់ជាថ្មីនៅកម្មវិធីព័ត៌មានរយៈពេល1ម៉ោងនៅរាត្រីនេះដោយចាប់ផ្ដើមផ្សាយចាប់ពីវេលាម៉ោង7ដល់ម៉ោង8យប់និងដែលជាការរៀបចំជូនដោយនាងខ្ញុំដដែលអរគុណវិសាលដែលបានជួយបញ្ជាផ្នែកបច្ចេកទេសនៅគណៈពេលនេះនាងខ្ញុំស៊ូងសុភារីរួមនឹងសហការីរបស់វិទ្យុបារាំងអន្តរជាតិ AFE សូមអរគុណនិងសូមជម្រាបលា You're on the phone with your girlfriend, she's upset, she's going off about something that you said, 'cause she doesn't get your humor like I do. I'm in the room, it's a typical Tuesday. លោកស្រីអ្នកនាងកញ្ញាតទៅនេះសូមអញ្ជើញស្ដាប់ព័ត៌មានជាភាសាបារាំង